ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពបាទស្វាគមន៍ប្រិយមិត្តទី1ផាទូលីបញ្ញាជួបបុផលយុសថៃឡេងបាទចឹងរ៉ាមេតនិងរ៉េតតាងប្រិយមិត្តជាច្រើនរូបដតៃទៀតតំរងស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស៊ីនស៊ីនិងសែមយុទ្ធធារីខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2ក្តៅបាទរតនៈកែវនិងបងហុកឈិងអានសុវណ្ណបញ្ញាយូជីលីមុននឹងឈានចូលទៅដល់ខ្ញុំលើកអំពីចំណងជើងនៃប្រធានបទនេះបើរិនសូនិងដាលីអុយទី1ចិត្តជលសា share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនបញ្ញាស្ដាប់ធម្មវេសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រធានបទទី1មានចំណងជើងថាកត្តា3យ៉ាងបើសំរៀងស៊ីមិនចូលស្រុកដូចនៅវេនេស៊ុយអេឡានោះល្ងងសុទ្ធប្រធានបទទី2ប្រសុខុនមុននឹងនិយាយឲ្យស្ដាប់សុកអេសានសិនដែលសុកអេសានអញ្ជើញអ្នកដែលសម្លាប់នរណាដែលសម្លាប់បាតកោនៅផ្លូវវែងស្រេងទៅយករង្វាន់អញ្ចឹងប្រធានបទនេះបាទគុនទានិងសុវណ្ណយុសខ្លីទេប៉ុន្តែมันមានការជជែកវែងល្អឥតប្រិយមិត្តមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទដើម្បីឲ្យប្រិយមិត្តមានពេល share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតខ្ញុំមានគ្រឿងខ្លៃមួយដែលប្រតិកក្រឡាគ្នាដែរមុននឹងឈានចូលទៅដល់ប្រធានបទបាទប្រិយមិត្តគឺ share វីដេអូនេះលក្ខិណាប៉ាន់និងខ្មែររាំងស៊ីទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកាន់បញ្ញាស្ដាប់កឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តថ្ងៃនេះល្បីរឿងមួយគ្រឿងខ្លែងមុនចូលដល់ប្រធានបទរឿងតឡាការកំពូលប្រតិកម្មជាមួយនឹងវីលៀមកាំងដែលត្រូវបានហ៊ុនសែនលើកបន្ទុកដោយសារតែចូលរួមបង្កើតគណៈបកហែហមកំដរឆាកប្រជាធិបតេយ្យដែលបរាជ័យរបស់ហ៊ុនសែនគេថាសម្ដីវីលៀមកាំងនឹងគឺជាការញុះញង់ឲ្យប្រជាពលរដ្ឋមិនជឿលើប្រព័ន្ធតុលាការកំពូលឆ្កួតសត្វអានេះខ្ញុំមិនមែនទៅកាន់ជើងវិលៀមទេគ្រាន់តែខ្ញុំចង់ប្រាប់ប្រិយមិត្តថាបច្ចុប្បន្ននេះតឡាការនៅក្នុងប្រទេសកម្ពុជាទាំងយើងទាំងខ្ញុំទាំងបងប្អូនណាតឡាការកង្កិចអ៊ីវសុតសាតតឡាការកង្កិចអ៊ីវតឡាការគុកទួលស្លែងណាដែលវិនិច្ឆ័យទៅតាមអារម្មណ៍ប្រិយមិត្តធម្មតាប្រជាពលរដ្ឋមានសិទ្ធិថាតឡាការអាយ៉ងមានសិទ្ធិបញ្ចេញមតិតើ
ប្រជាពលរដ្ឋមិនមែនជាតុលាការឯណាបាទប្រជាពលរដ្ឋមិនមែនជាតុលាការទៅស្វែងរកភ័ស្តុតាងមុននឹងថាអ្នកឯងបើប្រជាពលរដ្ឋត្រូវការរកភ័ស្តុតាងដើម្បីចោទអ្នកឯងអញ្ចឹងបាច់ចាំបាច់បកើតតុលាការទៅឲ្យប្រជាជនធ្វើតុលាការតែម្ដងទៅមុននឹងថាតុលាការនឹងពុះដីចែកគ្នាមុននឹងអ្នកឯងថាតុលាការនៅដំបូងតុលាការបន្ទោតុលាការកំពូលនឹងពុករលួយទៅរស្រាវជ្រាវងាប់ហើយបើឡៃស្រាវជ្រាវអញ្ចឹងបាច់ទៅមានសិទ្ធិលុបសិទ្ធិបញ្ចេញមតិចោលបាត់តែម្ដងទៅណាអញ្ចឹងវាអាស្រ័យទៅលើអារម្មណ៍ទេបើគេចង់កំចាត់ដំណាហើយប្រិយជមិត្តពាក្យញុះញង់ងាយបំផុតសូមបីតែបងប្អូនបើកឡានបងប្អូនបើកឡានឈប់ភ្លើងស្តុបហ្នឹងណាបើគេចង់ចោទតែបងប្អូនញុះញង់ធ្វើឲ្យតុលាការប្រ bạc ធ្វើការនេះគេថាពេលអត់ឃើញឡានតុលាការបើកកាត់ហ្នឹងភ្លើងស្តុបខៀវវាឈប់មែននេះឈប់មុខតុលាការតាមពិតត្រូវជិះណាមិនត្រូវឈប់ពីមុខតុលាការទេការដែលឈប់មុខតុលាការគឺជាការប្រមាថមើលងាយធ្វើឲ្យគេមើលឃើញថាតុលាការហ្នឹងបាត់ជំនឿឈួតសុតហ្នឹងអានឹងខ្ញុំនិយាយចាំប៉ុន្តែយើងនិយាយស៊ីជម្រៅបន្តិចហើយបានខ្ញុំលើករឿងត្រឹមត្រូវនឹងមកនិយាយមិនមែនកាន់ជើងវេលាមេទេខ្ញុំលើករឿងថាទ្វាររបស់ហ៊ុនសែនណាគឺជាទ្វារមរណៈទេអ្នកអាចចូលទៅក្នុងទ្វារហ៊ុនសែនបានប៉ុន្តែអ្នកមិនអាចចេញវិញជាដាច់ខាតអ្នកចូលទៅក្នុងទ្វារហ៊ុនសែនចូលទាំងរស់ចេញមកវិញគឺកាន់ធៀបហើយនឹងកាន់ឆ្អឹងចេញមកហើយវិធីតែមួយគត់គឺធ្វើបង្កើតទ្វារខ្លួនយើងកុំចូលទ្វារហ៊ុនសែនយើងឃើញករណីអ្នកខ្លះដែលមានមោទនភាពអួតចង់បោកហ៊ុនសែនទៅបង្កើតគណៈបកយកលុយចាយអានឹងឧទាហរណ៍ទេណាត្រូវហ៊ុនសែនចាប់ដាក់គុកហ៊ុនសែនឲ្យទៅសម្ដែងនឹងសម្ដែងវាអត់សមទៅលេងជ្រុលពេកប៉ះពាល់គ្នាគាត់ខ្លាំងពេកឥឡូវហ្នឹងត្រូវចាប់ដាក់គុកកតានៅកំពង់សោមតឡាកាជាពិសេសយន់មីនអឺណែយន់មីនណែបាទមិនមែនជន់មីនទេយន់មីនហ្នឹងគាត់កំពុងតែភ័យដេកបែកញើសខ្នងហ៊ុនសែនទើបតែដកមូសពីដកមូសគឺដកច្វាយខេត2អ្នកច្វាយខេត្តរងហ្នឹងហើយមន្ត្រីនៅកំពង់សោមតឡាកានៅកំពង់សោមកំពុងតែបុកពោះវាលៀមទៅលេងអាហ្នឹងទៀតគេលេងគេថាចឹងវិញមកវាយស្កាត់បានមុនអានេះបើភាសាខ្មែរគេនិយាយថាអ្នកបុកបើនិយាយអំពីប្តីប្រពន្ធវិញបន្ទោសឲ្យបានមុនចោទឲ្យបានមុនដើម្បីកម្ឲ្យហ៊ុនសែនបដោតទៅលើតុលាការបដោតទៅលើអីហ្នឹងគឺចោទវាលៀមឲ្យបានមុនអានឹងចំណុចចំណុចមួយទៀតរឿងអាចរឿងសម្ងាត់អានេះសំទោសជាការវិភាគរបស់ខ្ញុំទេណាបើខុសខ្ញុំសូមខន្តីអភ័យទោសព្រោះធម្មតាការវិភាគវាបង្កប់នៅនៃត្រូវហើយនិងខុសក្នុងនឹងបាត់ហើយណែនេះបើសិនជាវាត្រាំត្រូវគេមិនដែលទៅវិភាគទេអានឹងនោះគេវិភាគនៅពេលណាដែលរឿងហ្នឹងវាមិនច្បាស់លាស់រឿងឥឡូវក្តីក្តាំជាមួយនឹងអុកញ៉ាដួងឆាយប្រិយមិត្តមានចាប់អារម្មណ៍នៅតែខ្ញុំមើលខ្ញុំមើលទៅចាប់អារម្មណ៍តែនេះតិចនៅនេះប៉ុន្តែអុកញ៉ាដួងឆាយគាត់ប្រើពាក្យនេះតំណងដែរបាទគាត់ប្រើពាក្យប្រមាថនេះខ្ញុំមើលទៅយ៉ៃចេះរនឹកឃើញពាក្យវ៉ាំងឌឺខ្ញុំមិនដឹងទេណាគាត់សរសេរអត់ចំឈ្មោះទេហើយគាត់ដាក់រវងកញ្ចក់នេះដាក់ឈ្មោះវ៉ាំងឌឺដល់តែខ្ញុំថាចំពីណាគេវ៉ាំងឌឺវិញស្រាប់តែ scroll ទៅក្រោមមកសន្ទុះទៅឃើញវិលៀមគេមានគេគូពុកមាត់គេគូពុកមាត់ដាក់អញ្ចើមទៅខ្ញុំថាអូដួងឆៃថាឲ្យថាឲ្យណែវិលៀមតើវ៉ាំងឌឺហ្នឹងណែប្រិយជំនិតជួនកាលឧទាហរណ៍ឯណា
ករណីធ្វើតាមផ្លូវដួងឆាយវាអត់សមហេតុផលទេពីព្រោះគ្រាន់តែជាទំនាស់សម្ដីចោតគ្នាទៅវិញទៅមកលេះនឹងมันអាចទៅចាប់มันអាចទៅចងវាលៀមបានទេអញ្ចឹងត្រូវបង្កើតលេះផ្សេងរោគអរឿងសំខាន់សំខាន់ធំធំដែលមានទម្ងន់នយោបាយដើម្បីទៅចោតវាលៀមពីព្រោះបើគ្រាន់តែដួងឆាយនៃប្រជាជនធម្មតាដួងឆាយគាត់ប្រជាជនធម្មតាហើយគាត់ទៅណែទៅវាយកំទេចប្រព័ន្ធប្រវាយកំទេចប្រព័ន្ធដែលហ៊ុនសែនតុបតែងហ្នឹងវាដូចជាតំណងហើយដូចជាតំណងពេកហើយគាត់អ្នកមានលុយហើយរឿងមានលុយនឹងមានលុយហើយប៉ុន្តែបើនិយាយអំពីនៅក្នុងរចនាសម្ព័ន្ធរដ្ឋឋានៈវាខុសគ្នាបាទនៅក្នុងរចនាសម្ព័ន្ធរដ្ឋឋានៈនេះវាខុសគ្នាវាអត់ដូចវាលៀមអត់មានលុយមានកាយទេគាត់នោះបាទមានអាសាក់នៅក្នុងខ្លួននេះប៉ុន្តែបើនិយាយពីឋានៈនៅក្នុងរដ្ឋអានេះគាត់វាធំជាងដួងឆាយប៉ុន្តែបើនិយាយមកលុយមកនិយាយពីអំណាចដែលអាចមានអធិពលទៅនៅបញ្ជាខ្មោចរិចទឹកបានដួងឆាយបាទអញ្ចឹងជួនកាលអានឹងវានៅសម្ងាត់ដែរវាយើងអត់ដឹងយើងអត់ដឹងគេលេងក្បាច់អាពីក្រោយហ្នឹងទៅមិនចឹងងប់វាងបាទលេងអាក្បាច់ពីក្រោយហ្នឹងកែរឿងទៅតែប៉ិតមានចេតនាបាទណាទៅកំចាត់ទៅតាមបណ្ដឹងរបស់ដួងឆាយតែប៉ុន្តែគេមិនអាចទៅយកបណ្ដឹងរបស់ដួងឆាយទៅធ្វើចឹងបានទេអាហ្នឹងនោះគេត្រូវធ្វើរឿងអីផ្សេងអញ្ចឹងអានេះគឺជាគ្រឿងខ្លែងប្រិយមិត្តឥឡូវនេះប្រិយមិត្តបានទស្សនាច្រើនណាស់ហើយចឹងយើងចាប់ជីកយើងឈានចូលទៅដល់ប្រធានបទទី1សំខាន់ថ្ងៃនេះមេដឹកនាំបកប្រឆាំងនៅប្រទេសវេនេស៊ុយឡាបានចូលទៅដល់ប្រទេសវិញហើយដោយគ្មានតុលាការណាហ៊ានចាក់ទេការដែលមេដឹកនាំបកប្រឆាំងវេនេស៊ុយឡាចូលទៅក្នុងប្រទេសវិញបង្កើតឲ្យក្រមគណៈបកប្រជាជននិងក្រមត្រឹមត្រូវមែននេះលក្ខណៈប៉ាន់និងអរងវិចិត្រធ្វើការវាយបកទៅលើសំរងស៊ីដោយមានទាំងមន្ត្រីធំធំមានទាំងអង្គការសង្គមស៊ីវិលផងគេចង់និយាយថាសំរងស៊ីអត់គោរពសន្យាឯចំណែកមេដឹកនាំវេនេស៊ុយឡាគឺគោរពសន្យាចូលស្របទៅតាមនៃការសន្យាហើយបច្ចុប្បន្ននេះគឺគាត់កំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសវេនេស៊ុយឡាប៉ុន្តែខ្ញុំដាក់រឿងប្រធានបទនេះខ្ញុំដាក់ថាកត្តា3យ៉ាងកត្តា3យ៉ាងបើសំរងស៊ីមិនចូលស្រុកបើករណីដូចវេនេស៊ុយឡាសំរងស៊ីអត់ចូលស្រុកល្ងងសុតហើយអត់មានរឿងអ្វីត្រូវទៅគ្រប់គ្រងសំរងស៊ីទេសារ៉ននិងស្រីតូចច្រឡំកត្តា3យ៉ាងនោះគឺអ្វីប្រិយមិត្តមុននឹងយើងឈានចូលដល់កត្តា3យ៉ាងយើងមើលទិដ្ឋភាពទូទៅណ៎នេះតើស្ថានភាពនៅក្នុងប្រទេសកម្ពុជានិងស្ថានភាពនៅក្នុងប្រទេសវេនេស៊ុយឡាមានលក្ខណៈខុសគ្នានិងដូចគ្នាយ៉ាងដូចម្ដេចខ្ញុំលើកកត្តាទី1កត្តាសម្ពាធអន្តរជាតិនៅវេនេស៊ុយឡាសម្ពាធអន្តរជាតិទាំងអឺរ៉ុបទាំងអាមេរិកទាំងជប៉ុនពិភពលោកបានឈានចូលទៅដល់ភាពចាស់ទុំវាជ្រុះទៅហើយមកមើលសម្ពាធអន្តរជាតិនៅក្នុងប្រទេសកម្ពុជាទើបតែស្រគៀលវាអត់ទាន់ទុំដល់ហើយទេ EBA នេះមិនទាន់ធ្លាក់
ចូលទៅដល់នាំឲ្យហ៊ុនសែនសកត់ដោយនេះ GSP ក៏អត់ទាន់មានដែរគម្រោងបង្កកទ្រព្យសម្បត្តិគ្រាន់តែជាមាត់គ្រាន់តែជាកដាស់នៅសារដ្ឋនៅក្នុងសភានឹងមិនទាន់ចេញជារូបភាពច្បាស់លាស់ដល់ឡើយទេបើនិយាយអំពីប្រៀបធៀបទៅនឹងសម្ពាធអន្តរជាតិរវាងកម្ពុជានិងវ៉េនេស៊ុយអេឡាគឺខុសគ្នាស្រឡះមេឃនឹងដីបើនិយាយអំពីសម្ពាធអន្តរជាតិប្រទេសវ៉េនេស៊ុយអេឡានឹងអន្តរជាតិវាបានធ្លាក់ចូលទៅដល់កប្រទេសបាត់ទៅហើយមែនទេនៅកម្ពុជា EBA នៅរយៈពេល18ខែនេះ GSP ទើបតែស្នើពង្រៀងច្បាប់មិនដឹងជាមួយឆ្នាំទៀតយ៉ាងណាផងគ្រាន់តែថាអញ្ចឹងទណ្ឌកម្មទាំងអស់ហ្នឹងធ្វើត្បិតវាគ្រាន់តែលឺពាក្យមែនប៉ុន្តែវាដើរថយក្រោយទេវាដេញតាមហ៊ុនសែននៅថ្ងៃណាមួយវានឹងទៅដូចវេនេស៊ុយឡាអញ្ចឹងអាហ្នឹងបើយើងនិយាយឲ្យមើលទៅលើសម្ពាធអន្តរជាតិហើយនៅប្រទេសកម្ពុជាដូណាល់ត្រាំមិនទាន់ចេញសេចក្តីប្រកាសដោយផ្ទាល់នៅវេនេស៊ុយឡានៅសេតវិមានដូណាល់ត្រាំថ្លែងថាបើហ៊ានចាប់មេដឹកនាំបកប្រឆាំងនៅវេនេស៊ុយឡានឹងមានរឿងកើតឡើងឥឡូវយើងសួរថាបើសិនជាដូណាល់ត្រាំសហរដ្ឋអាមេរិកសហភាពអឺរ៉ុបពិភពលោកអង្គការសហប្រជាជាតិថ្លែងទៅកាន់ហ៊ុនសែនយ៉ាងដូច្នោះថាបើហ៊ានចាប់សំរងស៊ីអានឹងនឹងមានបញ្ហាសួរថាបើសំរងស៊ីមិនទៅល្ងងសុតប្រិយមិត្តអានេះគឺជាលបែងនយោបាយដែលគេមានចេតនាខំសំរងស៊ីគ្រប់រូបភាពគ្រប់កលៈទេសៈតែប៉ុណ្ណោះកុំថាឡើយសំរងស៊ីធ្វើអីបើពួកគេមានចេតនាខំគឺគិតវិខំតែប៉ុណ្ណោះអញ្ចឹងយើងត្រូវបន្តទៀតកត្តាទី1ហ្នឹងហើយសម្ពាធអន្តរជាតិគឺខុសគ្នាប្រិយមិត្តខ្ញុំលើកអបាញ់មិញកត្តាទី2គឺកត្តាភូមិសាស្ត្រនយោបាយណាចិត្តជលសាស្ត្រកត្តាភូមិសាស្ត្រនយោបាយប្រទេសដែលនៅព័ទ្ធជុំវិញវេនេស៊ុយអេឡាសិតតែជាសម្ព័ន្ធមិត្តអាមេរិកណាសិតតែអាមេរិកណាសិតតែអឺរ៉ុបសិតតែប្រទេសអន្តរជាតិអាចឈរជើងបានប៉ុន្តែភូមិសាស្ត្រនយោបាយនៅក្នុងប្រទេសកម្ពុជាអត់អំណោយផលនៅឡើយទេប៉ុន្តែមិនមែនអស់សង្ឃឹមទេអត់ទេសម្ពាធអន្តរជាតិទៅអត់អំណោយផលហ្នឹងក៏យ៉ាងម៉េចប្រទេសយួនណែត្រូវការត្រួតត្រាខ្មែរប្រទេសថៃត្រូវការត្រួតត្រាខ្មែរប្រទេសឡាវគឺជាអាយ៉ងរបស់យួនអញ្ចឹងប្រទេសកម្ពុជាហុំពាត់ទៅដោយអ្នកឈ្នានីបាទហើយមែនទេហុំពាត់ទៅដោយអ្នកឈ្នានីភូមិសាស្ត្រនយោបាយនៅក្នុងប្រទេសកម្ពុជាហ្នឹងបើនិយាយអំពីនៅវ៉េនេស៊ុយអេឡាគឺវាអត់អំណោយផលដូចវ៉េនេស៊ុយអេឡាទេវ៉េនេស៊ុយអេឡាហ្នឹងគឺប្រទេសដែលនៅជុំវិញហ្នឹងគឺផ្ដាច់ទូតជាមួយនឹងប្រទេសវ៉េនេស៊ុយអេឡាណែអាហ្នឹងហេតុផលទី2អាកត្តា2ហ្នឹងដែលសំខាន់ជាងគេប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតអាកត្តា2ហ្នឹងដែលសំខាន់ជាងគេសួរថាតើមេដឹកនាំបកប្រឆាំងហ្នឹងគាត់ចូលយូរហើយទៅមកលើវាតល់តែរដ្ឋាភិបាលឌូម៉ារ៉ូហ្នឹងវាទុនឆ្អឹងវាទុនឆ្អឹងវាបាក់វាបបវាខ្លប់វាខ្លាច់វាមួងមែនតើហើយអានេះហៅថាវាទៅមែនតើហើយគឺចូលទៅចប់តែម្ដងអត់មានបញ្ហាអីទេអញ្ចឹងយើងកុំប្រៀបធៀបប៉ុន្តែយើងត្រូវធ្វើម៉េចមនុស្សចន្ទវាសនានិងនរាហៀងយើងកុំប្រៀបធៀបប៉ុន្តែត្រូវរុញច្រានស្ថានភាពហ៊ុនសែននឹងឲ្យទៅដូចវេនេស៊ុយឡាត្រូវធ្វើយ៉ាងដូចម្ដេច
គឺកុំចាប់អារម្មណ៍ជាមួយនឹងច្បាប់ចេញច្បាប់ចូលច្បាប់ដាក់ទោសអីនៅរក្សាជំហរ118អ្នកនៅឲ្យនឹងខឹងមែនទេកុំឆ្វេតឆ្វាចកុំចោះចូលកុំចោះចាញ់តស៊ូបន្តទៀតគ្រប់រូបភាពដោយអហិង្សាជាមួយសហគមន៍អន្តរជាតិគ្រាន់តែបើកម្ពុជានឹងវាអត់មានអត្ថប្រយោជន៍ដល់សហគមន៍អន្តរជាតិឧទាហរណ៍ថាអត់សូវមានអត្ថប្រយោជន៍ទេណាអឺសូម៉ានិតណាដល់អាមេរិកវាអាចយូរជាងវ៉េនេស៊ុយអេឡាបន្តិចពីព្រោះវ៉េនេស៊ុយអេឡាវាដើមមុនយើងមួយឆ្នាំអញ្ចឹងវាទៅដល់មុនណាបើថាយើងយូរណាវាអាចយឺតជាងវ៉េនេស៊ុយអេឡា2ឆ្នាំប៉ុន្តែបើសិនជាយើងដើរចូលតាក់ហ៊ុនសែនដើរចូលទ្វារមរណៈរបស់ហ៊ុនសែនយើងចោះចូលយើងចោះចាញ់យើងបែកខ្ញែកយើងខំគ្នាឯងយើងហែកកម្មសខាចេញពីសមរង្ស៊ីយើងហែកសមរង្ស៊ីចេញពីកម្មសខាអានឹងគឺហ៊ុនសែនរស់អមតៈយើងណារស់ដែររស់កំដរហ៊ុនសែនទៅបង្កើតគណៈបកបានមកកៅអីពីកៅអីនឹងយកបាទយកទៅអានឹងវាអញ្ចឹងអានឹងកតាទី2ហ្នឹងគឺកតាភូមិសាស្ត្រនយោបាយមែនទេកតាទី3ចុងក្រោយគឺកតាអីគេកតាគណៈបកប្រជាជនបើកណាខ្ញុំនិយាយអំពីកតាគណៈបកប្រជាជនខ្ញុំញែកចេញជា2ខ្ញុំនិយាយអំពីគណៈបកប្រជាជនខ្លួនឯងនិងក្រុមអត្រឹមត្រូវដែលបម្រើឲ្យគណៈបកប្រជាជននិយាយពីកតាគណៈបកប្រជាជនខ្លួនឯងគឺត្រង់ណាប្រជាមិត្តកតាគណៈបកប្រជាជននេះគឺដោយសារតែគណៈបកប្រជាជនណាសឹមហ៊ុនសែនគាត់មិនមែនឲ្យយើងដាល់ស្រេចចិត្តឯណាគាត់ត្រូវការរងដែរបាទគាត់មិនមែនជាដុំថ្មឯណាហ៊ុនសែនមិនមែនជាដុំថ្មមិនមែនជាគោមិនមែនជាខ្លាមិនមែនជាកបីដែលយើងអាចគៀងគោទៅតាមអារម្មណ៍របស់យើងណាគាត់ចេះតដៃដែរតើបើយើងលេងក្បាច់នេះគាត់អាចដូរក្បាច់នោះអញ្ចឹងមនុស្សណាបើកណាវាយជាមួយនឹងសុខច្បើងរូបច្បើងណាដាក់តណាក៏ត្រូវដែរចិត្តយើងចង់ដាក់កកដាក់កកចិត្តយើងចង់ដាក់ច្មោះដាក់ច្មោះចិត្តយើងចង់ដាក់ក្បាលដាក់ក្បាលប៉ុន្តែបើយើងលេងជាមួយមនុស្សដែលមានចលនាហើយចេះវាយដែរយើងវាយចង់ដាក់មុខមិនបានឃើញទេដូចគ្នាគណៈបកសង្គ្រោះជាតិលេងនយោបាយប្រជាមិត្តត្រូវដឹងថាឧបសគ្គរបស់យើងគឺហ៊ុនសែនជន់ផ្ដាច់ការមានអីខ្លះហ៊ុនសែនកាន់កភ្លើងកាន់កងទ័ពទាំងអស់ហ៊ុនសែនកាន់សេដ្ឋកិច្ចហ៊ុនសែនកាន់តឡាការហ៊ុនសែនកាន់ប្រព័ន្ធផ្សព្វផ្សាយហ៊ុនសែនកាន់អ្វីទាំងអស់អញ្ចឹងយើងមិនទៅដល់ហ៊ុនសែននិយាយកតាហ៊ុនសែនក៏គាត់ត្រូវរងក្រៅពីគាត់រងយើងហើយគាត់ក៏ត្រូវដាក់យើងវិញដែរណែក្រៅពីគាត់ដាក់យើងហើយគាត់ក៏ត្រូវតែសោកយើងវិញដែរអញ្ចឹងអានឹងកតាគណៈបកប្រជាជននៅវេនេស៊ុយឡាបើយើងនិយាយអំពីកតារដ្ឋាភិបាលមានកងទ័ពមេទ័ពទាំងទ័ពជើងទឹកទ័ពជើងគោកទ័ពជើងអាកាសបានទៅចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យជាមួយមេបកប្រឆាំងចុះកម្ពុជាមាននៅអត់ទាន់មានទេណែនេះនៅគណៈនៅក្នុងរដ្ឋាភិបាលវេនេស៊ុយឡាមានមន្ត្រីរដ្ឋាភិបាលឌូម៉ារ៉ូជាច្រើនរាប់ទាំងរដ្ឋមន្ត្រីរាប់ទាំងទូតចូលរួមទទួលស្គាល់រដ្ឋាភិបាលរបស់បកប្រឆាំងសួរថាកម្ពុជាមាននៅអត់ទាន់មានទេពិភពលោកបូកទាំងជប៉ុនផងអង្គការសហប្រជាជាតិផងប្រកាសទទួលស្គាល់រដ្ឋាភិបាលបកប្រឆាំងសួរថាតើនៅក្នុងប្រទេសកម្ពុជាយើងបានបង្កើតរដ្ឋាភិបាលបកប្រឆាំងហើយនៅពិភពលោកទទួលស្គាល់ហើយនៅទេអញ្ចឹងរឿងអីដែលយើងត្រូវចូលយើងដាក់សំណួរនេះអញ្ចឹងយើងនឹងចូលទេចូលតើត្រូវធ្វើម៉េចទាញស្ថានភាពហ្នឹងសរុបទៅវិញឲ្យវាដូចវេនេស៊ុយឡាតើធ្វើដូចម្តេចដើម្បីទាញស្ថានភាពហ្នឹងឲ្យទៅជាដូចវេនេស៊ុយឡា
គឺកុំចោះចូនកុំចោះចាញ់ច្បាប់អីច្បាប់ទៅតាហ៊ុនសែនដាក់ទោសមកលានឆ្នាំដាក់ទៅកុំទៅខ្វល់ប្រិយមិត្តអាច្បាប់នយោបាយណានៅពេលណាដែលយើងឈ្នះគឺវាចប់ទៅវិញទេអញ្ចឹងកត្តា3យ៉ាងនេះដែលខ្ញុំថ្ងៃនេះឆ្លើយតបជាមួយនឹងក្រុមអត្រឹមត្រូវនិងគណៈបកប្រជាជនដែលយកឱកាសនេះទៅវាយបកជាមួយលោកសំស៊ីប្រិយមិត្តស្ដាប់សនតារានៅនិយាយថ្ងៃនេះគឺកលេចទៅឃើញច្បាស់តែម្ដងអានេះមេកតាគណៈបកប្រជាជនគឺណេះកងទ័ពអត់ទាន់មានគណៈបកសង្គ្រោះជាតិអត់ទាន់មានរដ្ឋាភិបាលណេះនៅឡើយដែលអន្តរជាតិទទួលស្គាល់កងទ័ពនៅក្នុងគណៈបកប្រជាជនមិនទាន់មាននរណាម្នាក់មិនឯចេញមុខជាចំហចុះណេះមកចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យឡើយនេះស្ថិតនៅក្នុងការអំពាវនាវរបស់លោកសំរងស៊ីមន្ត្រីរដ្ឋមន្ត្រីទូតនៅក្រៅប្រទេសអត់ទាន់មាននរណាមកចូលរួមជាមួយរដ្ឋាភិបាលក្រៅប្រទេសរបស់សំរងស៊ីឡើយទេហើយអត់ទាន់មានរដ្ឋាភិបាលទេអញ្ចឹងអានឹងកតាគណៈបកប្រជាជនចុះកតាក្រមត្រឹមត្រូវសំខាន់ប្រិយមិត្តនៅវេនីស៊ុយអេឡាណាគណៈបកសម្ព័ន្ធរបស់គេនឹងគេបាញ់ឈ្ពោះគេបាញ់ឈ្ពោះទៅលើតែឌូម៉ារ៉ូមួយគត់គេអត់ខំគ្នាទេធ្វើតែបិទតែមកពីគណៈបកផ្សេងគ្នាមែនប៉ុន្តែគេផ្គុំគ្នាបាញ់ទៅលើតែឌូម៉ារ៉ូមានដំណងបដិការវេនីស៊ុយអេឡាមួយគត់ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាមានក្រុមអត្រឹមត្រូវវាខំគ្នាឯងវាមានអាខ្លះវាពាក់មួកសង្គ្រោះជាតិវាខំគ្នាឯងឥឡូវយើងមើលយើងអានឹងជាការរំខានរបស់គណៈបកប្រជាជនជាសង្គ្រាមចិត្តសាស្ត្រឲ្យយើងចាញ់បោកផងថាអេគណៈបកសង្គ្រោះជាតិបែកបាក់ហើយមែនទេអញ្ចឹងមិនថាគណៈបកប្រជាជនគេមានពេលតដៃគេទៅទិញគេមានលុយទៅទិញទឹកចិត្តមនុស្សណាឌូតាឌូនឹងផានីលីមគេទៅទិញទឹកចិត្តមនុស្សឲ្យគេឲ្យលូកចូលមកឲ្យគេមកវាយយើងឲ្យគេប្រើក្រមត្រឹមត្រូវណាគេផ្គុំគ្នាដើម្បីសង្គ្រោះអ្នកនៅក្នុងគុកអ្នកនៅក្នុងគុកនៅប្រទេសវេនីស៊ុយអេឡាមានមេដឹកនាំជាប់គុកហើយមានអ្នកនៅខាងក្រៅប៉ុន្តែសួរថាអ្នកគ្រប់គ្រងមេដឹកនាំនៅក្នុងគុកដែលទៅវាយប្រហារចលនារបស់មេដឹកនាំវេនីស៊ុយអេឡាដែលនៅក្រៅប្រទេសចូលស្រុកដឹងនេះអត់មានអញ្ចឹងអាកតាគណៈបកប្រជាជននឹងណាវាមានពីរកតានឹងឯងគឺកតាគណៈបកប្រជាជនខ្លួនឯងនិងកតាក្រុមអត្រឹមត្រូវនៅវេនីស៊ុយអេឡាគេបាញ់ឈ្មោះទៅលើតែជនបដិការមួយគត់យើងធ្វើយ៉ាងដូចនេះវាទាល់តែអាកលក្ខណៈ3ហ្នឹងទី1យើងគិតថាកតាភូមិសាស្ត្រវាពិបាកចុះយើងមិនបាច់ទេកតាភូមិសាស្ត្រហុំព័ន្ធទៅដោយយួនហុំព័ន្ធទៅដោយឡាវវានឹងថៃប៉ុន្តែអារឿងសម្ពាធអន្តរជាតិបើមកដល់ពេលណាហើយអន្តរជាតិទទួលស្គាល់ហើយវាមានលក្ខណៈដូចវេនីស៊ុយអេឡាហើយថានឹងចូលទៅគឺចូលទៅចាប់ហ៊ុនសែនមិនមែនចូលតែហ៊ុនសែនចាប់ទេប៉ុន្តែយើងត្រូវតែគិតថាតើហ៊ុនសែនគាត់សុខចិត្តឲ្យយើងដើរទៅច្រកនឹងនេះគាត់ក៏ខិតខំរកវិធីទប់ដែរគាត់រកវិធីទប់ឲ្យអស់លទ្ធភាពបើទប់មិនបានគាត់ក៏គិតដូចវេនីស៊ុយអេឡាដែរហ៊ុនសែនគាត់អត់ចូលចិត្តលេងល្បែងដែលយើងចំណាំបានទេដូចករណីបដោះលែងកឹមសុខាក៏គាត់អត់ដោះលែងថ្ងៃកំណត់ដែរគាត់អាចដោះលែងថ្ងៃផ្សេងដែរបើកាលណាយើងចំណាំបានមានន័យថាហ៊ុនសែនបរាជ័យហ៊ុនសែនចូលចិត្តលេងល្បែងដែលយើងចំណាំអត់បានអានឹងគឺអញ្ចឹងនៅលើបាតដៃនឹងតែម្ដងអញ្ចឹងលក្ខណៈនេះប្រិយមិត្តបើយើងចង់ណាស់យើងចង់ណាស់មិនមែនបើទេគឺយើងចង់ឲ្យស្ថានភាពប្រទេសកម្ពុជាធ្លាក់ចូលទៅក្នុងដូចវេនីស៊ុយអេឡាហើយយើងត្រូវតែនាំគ្នារុញឈប់ណាបើថាក្រុមត្រឹមត្រូវរឿងគណៈបកប្រជាជនអានឹងទាញតពួកទាញអាយុដាក់ថ្បោកទៅប៉ុន្តែបើថាអ្នកល្ងីល្ងើល្ងងខ្លៅទេណា
ទៅយកអារម្មណ៍ផ្ទាល់ខ្លួននេះឈប់ទៅរួមជាមួយសមរង្ស៊ីដើម្បីជំរុញឲ្យសហគមន៍អន្តរជាតិព្រួតគ្នាហើយកុំទៅនិយាយថាអញ្ចេះគង់បញ្ញាទៅនិយាយថាសហគមន៍អន្តរជាតិគេដឹងហើយគួតសហគមន៍អន្តរជាតិដឹងតែឯងនៅស្ងាត់ទៅចឹងសមរង្ស៊ីស្ងាត់តែឯងស្ងាត់ដេកតែងកំណាប់ទៅហ៊ុនសែនទៅបញ្ចុះបញ្ចូលអាហ្នឹងកំពុងតែប្រយុទ្ធគ្នាហ៊ុនសែនកំពុងតែដាល់យើងយើងកំពុងតែដាល់វិញហើយទីលានបដាល់រដ្ឋនីគឺនៅឯសហគមន៍អន្តរជាតិហ៎គឺយើងខំទៅបាតកម្មនេះអ្នកឯងនិយាយចឹងប្រមាថមើលងាយក្បាលសូនតារាប្រមាថងាយមើលងាយបងប្អូននៅអាមេរិកនេះរាប់ម៉ឺនអ្នកប្រមាថមើលងាយបងប្អូនខ្មែរនៅអឺរ៉ុបរាប់ម៉ឺនអ្នកដែលលើកបដារូបហ៊ុនរូបនៃកឹមសុខាហើយស្រែកឡើងស្អកកថាដោះលែងកឹមសុខាអ្នកឯងប្រមាថមើលងាយណេះប្រជាជននៅក្រៅប្រទេសដែលលើករូបកឹមសុខាស្រែកឲ្យដោះលែងកឹមសុខាប្រមាថមើលងាយទឹកចិត្តប្រមាថមើលងាយពេលវេលាប្រមាថមើលងាយការលះបង់ការងាររបស់ពួកគាត់ប្រមាថមើលងាយទឹកប្រាក់ថាវិការដែលគាត់បានលះបង់ពេលវេលាហើយចំណាយទៅលើការតស៊ូដើម្បីកម្មសិក្សាអញ្ចឹងបើអ្នកឯងប្រមាថមើលងាយយ៉ាងដូចនេះគឺអ្នកឯងហ្នឹងហើយគឺជាមនុស្សដែលបំរើគណៈបកប្រជាជនមើលគំរូតាមវេនេស៊ុយអេឡាប្រិយមិត្តនៅក្នុងប្រទេសកម្ពុជាមិនអាចដោះតាមទ្វីហ៊ុនសែនបានទេត្រូវដោះតាមទ្វីយើងបើដោះតាមទ្វីហ៊ុនសែនណាគឺស្លាប់ណានេះគឺស្លាប់តែម្ដងអញ្ចឹងមុននឹងបញ្ចប់ប្រធានបទទី1សំខាន់នេះប្រិយមិត្តនេះគឺយើងត្រូវនៅឲ្យស្ងៀមកុំចោះចូលកុំចោះចាញ់អានឹងសំខាន់ខ្ញុំបង្ហាញសារ3យ៉ាងទៅប្រិយមិត្តយុទ្ធសាស្ត្រសង្គ្រាមខ្ញុំធ្លាប់អានសៀវភៅស៊ុនស៊ូព្រោះខ្ញុំរៀនទស្សនវិជ្ជានៅឆ្នាំទី2ឆមាសទី2គឺមានឥឡូវគេមិនដឹងឯងមានទស្សនវិជ្ជាស៊ុនស៊ូគឺសិល្បៈនៅក្នុងការធ្វើសង្គ្រាមបាទហើយទស្សនីយរបស់ស៊ុនស៊ូហ្នឹងក៏គេយកមកអនុវត្តណេះនៅសហរដ្ឋអាមេរិកឯងក៏គេរៀនដែរកងទ័ពមានពេលខ្លះគេរៀនដែរបាទ3យ៉ាងប្រិយមិត្តកុំវាយលុកទី1ពេលដែលសត្រូវខ្លាំងហេតុខុសហើយខ្ញុំនិយាយអត់អត់កំបាំងទេមែនទេនៅណាពួកអានឹងក្បួននឹងហ៊ុនសែនក៏គាត់រៀនដែរគាត់មើលរឿងសាមកុកដែរហើយនេះកាលីបាទនឹងសែមសារឿនណារឿនទី1កុំវាលុកពេលសត្រូវខ្លាំងកុំខ្លាចគេថាអន់អ្នកឯងថាអីថាទៅសំខាន់លទ្ធផលចុងក្រោយគេថានឹងអន់ណាអានឹងអន់ណាថាអីថាទៅមែនទេធម្មតាបើគេគាត់គេថាអញ្ចឹងយើងទៅត្បូលចូលងាប់ដែរយើងឈួតមនុស្សឈួតជាគ្នានឹងទី2រំខានពេលសត្រូវដេកអានឹងក្បួនសុនសូទី3វាយលុកពេលសត្រូវខ្សោយចាំប្រិយមិត្តចាំកន្លែងនេះឥឡូវនេះសំរងយើងត្រូវធ្វើឲ្យសត្រូវនឹងវាខ្សោយវាទន់ឆ្អឹងតើសត្រូវខ្សោយហើយនឹងទន់ឆ្អឹងនៅពេលណាសម័យឥឡូវគេវាយសង្គ្រាមសេដ្ឋកិច្ចគឺត្រូវហុំពាត់សេដ្ឋកិច្ចដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើបុគ្គលនៅពេលដែលដាក់ទណ្ឌកម្មសេដ្ឋកិច្ចសំបីតកងទ័ពក៏មិនស៊ីស្មៅដូចហ៊ុនសែនដែរណានេះសំបីតប៉ូលីសក៏មិនស៊ីស្មៅដូចហ៊ុនសែនដែរព្រោះឥឡូវនេះហ៊ុនសែនកំពុងតែខ្លាំងបើយើងចូលទៅដាក់ហ៊ុនសែននៅនឹងយើងមនុស្សល្ងង់ហើយឈួតហើយចុះបើគេថាយើងចេះថាចុះយើងទៅជួតាមពាក្យគេដែរអានឹងគឺយើងឈួតល្ងង់គុណនឹងពីរគេថាអីថាទៅគេថាដើម្បីឲ្យយើងក្តៅដើម្បីឲ្យយើងលោតចូលទៅតើបើយើងមិនលោតចូលគឺចប់
អានឹងវាអញ្ចឹងឥឡូវនេះស្ថានភាពសំរងស៊ីក៏ដើរផ្លូវត្រូវហ่ะពេលដែលហ៊ុនសែនកំពុងតែខ្លាំងឥឡូវសពៀតអន្តរជាតិដូចខ្ញុំត្រឡប់ទៅខាងដើមហើយចំណុចទាំង3ហ្នឹងកតាទាំង3ហ្នឹងខុសពីវេនេស៊ុយអាឡាដាច់កតាភូមិសាស្ត្រកតាសពៀតអន្តរជាតិអត់ទាន់មានអាមេរិកអត់ទាន់មានអឺរ៉ុបអត់ទាន់មានអាណាចិញ្ចឹមមុខកាងនិយាយចំចំទេគ្រាន់តែត្រឹមស្នើបញ្ញាវើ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 គាត់តែចឹងឡើយថាអញ្ចឹងយើងរងចាំអានឹងមកដល់ណាអញ្ចឹងហ៊ុនសែនខ្លាំងគឺយើងត្រូវដកថយព្រោះនឹងយុទ្ធសាស្ត្របើសត្រូវខ្លាំងគឺកុំវាយលុកបើសត្រូវដេកគឺរំខានរំខានកុំឲ្យដេកលុកបាទបើសត្រូវនៅខ្សោយវាយបដ ாய் បន្តិចទៀតណានៅពេលណាដែលចុះហើយគឺយើងចុះទៅចាប់ហ៊ុនសែនតែម្ដងហើយបើហ៊ុនសែនដឹងខ្ញុំទុកពេលម៉េចនេះឲ្យហ៊ុនសែនកែខ្លួនមុនចូលឆ្នាំបើហ៊ុនសែនមិនកែខ្លួនមុនចូលឆ្នាំទ្វាកែខ្លួននឹងត្រូវបិទហើយបើទ្វាកែខ្លួនត្រូវបិទហ៊ុនសែនចប់ហើយអានឹងយើងទុកពេលលហ៊ុនសែនវិញចាប់ពីថ្ងៃនឹងតទៅប្រិយមិត្តមែនទេគឺយើងទោះជានៅសល់មួយដង្ហើមស្លាប់ក៏ដោយកុំចោះចូលកុំចោះចាញ់ហើយយើងកុំឲ្យហ៊ុនសែនកំណត់ឲ្យយើងយើងកំណត់ឲ្យវិញណាបើហ៊ុនសែនថាអីឯងមិនមានឯងកំណត់ឲ្យអញអ่ะឥឡូវដឹងធ្វើម៉េចទៅកំណត់ទៅហើយរុញទៅមុខថែមទៀតទៅធ្វើម៉េចយើងចង់ឲ្យស្ថានភាពទុំដូចនៅប្រទេសវេនេស៊ូអេឡាសំរងស៊ីចូលទៅគឺព្រួតគ្នាឥឡូវនឹងបើថាគម្រាមវិញណាបើថាបើឥឡូវនេះហ៊ុនសែនគាត់ថានឹងកំតិចឥឡូវខ្ញុំឆ្លៀតពេលនេះឲ្យយុបល់សម្ដេចតាជូបន្តិចណាក្របីព្រៃបាទទីសេងសម្ដេចតាជូគាត់ថាគាត់ពីមុននិយាយនៅក្នុងសារបែកធ្លីទេប៉ុន្តែឥឡូវនេះគាត់និយាយផ្ទាល់ណាដែលព័ត៌មានយកមកចុះផ្សាយថានឹងកំតិចក្រុមបាតកម្មដែលទៅគ្រប់គ្រងសំរងស៊ីពេលចូលស្រុកប្រិយមិត្តហើយចុះយ៉ាងម៉េចប្រងមិនឲ្យគេចូលស្រុកសាររបស់ហ៊ុនសែនណាមិនបាច់និយាយច្រើនទេកាលីបាទគឺបញ្ជាក់ថាពេលដែលហ៊ុនសែនគាត់នៅចង់ចាប់សំរងស៊ីមនុស្សបើចង់ចាប់សំរងស៊ីហ៊ុនសែនស្ងាត់ឈឹងហើយមិនត្រឹមតែស្ងាត់ទេលួចឲ្យមនុស្សទៅចាប់ទៀតដែលមានណាទៅបញ្ជាថាអឺចាំបាច់មកនិយាយមួយខ្ញុំទេដែលការមានហើយចាប់វាទៅអូប៉ូលីសចាប់វាទៅអូកងយុទ្ធពលខេមរៈភូមិន្ទនឹងប្រមាណ10 20ម៉ឺននាក់ចេញសេចក្តីថ្លែងការណ៍មកចាប់សំស៊ីបើធ្វើអញ្ចឹងមិនគេចូលណាអានឹងជាភាសាស្មើនឹងខ្លាចសំរងស៊ីចូលណាស្មើនឹងខ្លាចសំរងស៊ីចូលហើយយើងមិនបាច់ទៅថាយទៀតអានឹងឲ្យជាសារដែលខ្លាចសំរងស៊ីចូលងុកវ៉ាងអញ្ចឹងយើងត្រូវចាក់ចំណុច1ណាចាក់ចំណុច1គឺចំណុចណាចំណុចដែលហ៊ុនសែនបិទបាំងដែលហ៊ុនសែនគម្រាមអានឹងហើយដែលជាចំណុចយើងត្រូវវាយលុកបើហ៊ុនសែនគម្រាមរឿងថាអំពីវនិយោគកំតុកថាសំស៊ីអំពីវនិយោគរាល់ថ្ងៃទៅថាអំពីវនិយោគរាល់ថ្ងៃទៅពីព្រោះឥឡូវហ្នឹងបើសិនជាហ៊ុនសែនដាក់ទោសសំរងស៊ី1000ឆ្នាំនឹងដកទោសសំរងស៊ី10ឆ្នាំក៏សំស៊ីនៅសល់ទោស90ឆ្នាំទៀតវាមានអីរឿងហ៊ុនសែនដាក់ទោសថែមឬក៏អត់ដាក់ទោសហើយបើស្ថានភាពនៅតែបច្ចុប្បន្នតើយើងមានធ្វើអីគេប្តឹងយើងគេយកអដីកាយនឹងទៅគម្រាមទៅថាយើងចេតនាគេចង់ឲ្យយើងភ័យវិឈប់អាចយើងឈប់ណាដែលគេចង់បានគេចង់ឲ្យតែយើងឈប់តើអញ្ចឹងយើងបើដឹងអាចេតនារបស់គេចង់ឲ្យយើងឈប់មានន័យថាបើយើងទៅមុខគេវាចាញ់អញ្ចឹងយើងកុំឈប់នេះបើគេហាមកន្លែងណាយើងធ្វើកន្លែងហ្នឹងឥឡូវហ៊ុនសែនគាត់ថាគម្រាមកំតិចខ្ញុំឲ្យយោបល់សម្ដេចកុំបាច់តប៉ែច្រើនរៀនយកគំរូតាមសហភាពអឺរ៉ុបបើសម្ដេចចង់កំតិច
អ្នកដែលទៅទទួលសំរងស៊ីណាគឺមិនបាច់ចាំនិយាយតប៉ែច្រើនទេណែកំតិចទៅមានហើយតើនៅស្រុកខ្មែរសម្ដេចមិនស្គាល់ឈ្មោះសម្ដេចស្គាល់ឈ្មោះហើយ5007អ្នកមែននេះអានឹងក្រុមប្រឹក្សាឃុំសង្កាត់នៅក្រុមប្រឹក្សាខេត្តនៅក្រុមប្រឹក្សាស្រុកនៅណែសកម្មជនដតីទៀតដែលជារចនាសម្ព័ន្ធក្រមការងារគណៈបកនីមួយនីមួយសិតតែមានបញ្ជីក្រមប្រឹក្សាឃុំសង្កាត់មិនប្រកាសថាជារចមិនប្រកាសថាជាក្រមជាក្រមការងារថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកសង្គ្រោះជាតិទេជួនកាលអាចជាកូនសិស្សអាចជាគ្រូបង្រៀនអីចឹងទៅអញ្ចឹងហ៊ុនសែនក៏មានដែរយើងគិតជាមួយខែទៅណាក្រមការងារយើងគិតថាជាអ្នកដកតែពីក្រមប្រឹក្សាឃុំសង្កាត់5000ទៀតយើងគិតថាមួយខែ40អ្នកបាទនេះអញ្ចឹង20ខែវា800អ្នកអញ្ចឹងវាឡើងដល់6000ណាយើងថា6000ទៅចុះបើសរុបទាំងអស់បូកទាំងថ្នាក់ដឹកនាំទៀតខ្ញុំថា10000 10000អ្នកសម្ដេចណាកុំល្ងងពេកកុំតប៉ែច្រើនពេកកុំរញ៉េរញ៉ៃសំញាំពេកកុំនិយាយច្រើនថ្លង់លូឡាពេកខ្ញុំប្រាប់សម្ដេចទៅយកតែឈ្មោះទៅអ្នកដែលទៅទទួលសំរស៊ីណាអត់មាននរណាក្រៅតែពីក្រុមនឹងទេទៅចាក់ឲ្យលើនឹងឲ្យហើយទៅបើយើងឡាយទៅនិយាយអញ្ចឹងពូនឹងមិនទៅស្ដាប់ហ៊ុនសែនបើក្រុមនឹងណាក្រុម10000អ្នកនឹងស្ដាប់ហ៊ុនសែនណាស្ដាប់ពេលដែលហ៊ុនសែនគម្រាមមុនរំលាយគណៈបកឲ្យចុះចូលគេចុះចូលហើយដោយសារគេចាត់ទុកហ៊ុនសែនជាសម្រាមគេចាត់ទុកសម្ដីហ៊ុនសែននេះវាជាវាខ្ពើមគេខ្ពើមមិនគុំតប៉ែច្រើនពេកខ្ញុំថាបើចង់ចាប់ទៅចាប់ទៅខ្ញុំមិនចេះឆ្ងល់វិញនិយាយតប៉ែតប៉ែម៉េះហើយរងចាំតាគេនេះមេដឹកនាំហ្នឹងគេហៅសមរភូមិស្មើនឹងដាំដុះគ្រាប់ពូជហ៎ដូចហ៊ុនសែនក៏ធ្វើហ្នឹងស្មើនឹងដាំដុះគ្រាប់ពូជតស៊ូបើយើងដឹងថាគ្រាប់ពូជតស៊ូហ្នឹងគឺពួក10000អ្នកហ្នឹង5007ក្រុមប្រសាគុំសង្កាត់ក្រុមការងារប្រមាណអ្នកគ្រប់10000អ្នកហ្នឹងយើងមិនស្គាល់ផ្ទះតើដើរទៅចាប់ឲ្យហើយទៅចាំបាច់សំរស៊ីចូលមកអាហ្នឹងរឿងមួយរឿងមួយទៀតបើសម្ដេចចាប់ពួកហ្នឹងឲ្យហើយចាប់ឥឡូវហ្នឹងចាប់ស្អែកហ្នឹងទៅទៅចាប់ទៅនាំគ្នាទៅចាប់ហ្នឹងបាន10000អ្នកហើយប្រកាសថាកម្ពុជាមានសិទ្ធិសេរីភាពចាប់ហើយឲ្យប្រាក់សិខុនដើរនិយាយជាមួយសុខអសាណាណាហើយប្រាក់សិខុនដើរសិរអូនេះសេរីភាពហើយតែថតដាក់ fresh new ផងយើងចងខ្សែដើម្បីពមៀនកុំឲ្យមានអាណាទៅទទួលសំរស៊ីសម្ដេចចាប់ហើយយើងត្រូវចងស្លាប់សេកទេចងស្លាប់សេកណាដល់ដង្ហែប្រមាណដូចឲ្យវែងណាពីរជួរចឹងទៅខ្ញុំថា10000អ្នកបើដង្ហែពីកំពង់ចាមមកដល់ក្រុងភ្នំពេញហើយយើងថាមកដល់ហើយយើងថានេះទៅបាទត្រឹមពីណែហាថានេះចុះកំពង់ចាមមកដល់ក្រុងភ្នំពេញចុះដង្ហែពួកនឹងមកបើថាអត់គុកដាក់ទេបង្កើតគុកថ្មីឬក៏យកវត្តអារាមយកកន្លែងណានឹងធ្វើគុកបណ្ដោះអាសន្នសិនទៅបបាអីបបាកន្លែងទៅចាំតែសំនឹងស៊ីមកពួកនឹងស្មានស្ដាប់ហ៊ុនសែនបើពួកនោះស្ដាប់ហ៊ុនសែនណាម្លេះហ៊ុនសែនគម្រាមម្លឹងគម្រាមទាល់តែមហារាជហើយមកគេមិនស្ដាប់ផងគាត់តែគេមិនមកគាត់តែគេមិនធ្វើអីគាត់តែគេនៅឲ្យស្ងៀមព្រោះនៅមាត់អីមកហ៊ុនសែនមានកំភ្លើងមកនេះសមានចិត្តគេនឹងអត់ងើបគេងើបហើយគាត់នៅវាអត់ទាន់ដល់ពេលបើលើដូចតែខ្ញុំថាអញ្ចឹងមកនេះយុទ្ធសាស្ត្រសុនស៊ូពេលសត្រូវខ្លាំងត្រូវដកថយកុំវាយលុកពេលសត្រូវដេករំខានកុំឲ្យវាដេកលុកពេលសត្រូវខ្សោយវាយជន់យកតែម្ដងជន់យកទៅ
ពួកអាហ្នឹងវាដំណាក់ត្រៃហ្នឹងវាកណ្ណាចូលដល់ប្រយុទ្ធគឺឈានឈានចូលដល់ចំណុចហ្នឹងប៉ុន្តែបើអារឿងបើហ៊ុនសែនដើរកិច្ចពីផ្លូវហ្នឹងកែខ្លួនស្ដារលទ្ធិប្រជាធិបតេយ្យអាហ្នឹងជារឿងមួយដែរឡើយប៉ុន្តែបើរើសផ្លូវប្រយុទ្ធគឺយើងរើសផ្លូវ3ហ្នឹងណាល្ងងឲ្យល្ងងតប៉ែនិយាយដដែលដដែលគេខ្ពើមសម្ដីសម្ដេចទេនេះបងប្អូនប្រមាណហ្នឹងគេចាត់ទុកសម្ដីសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រកបដោយគតិបណ្ឌិតដ៏ឧត្តមឧត្តមត្រៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលៀននិងជាទេវតាចាប់ជាតិមកប្រឋានស្កាក់ទេវរាជស្ដេចទេវតាហ្នឹងជាសម្រាមអញ្ចឹងដើម្បីកុំឲ្យពួកហ្នឹងគៀងកកម្លាំងហ្នឹងណាដាក់ឆ្លោបហ្នឹងក៏ទៅទុកចិត្តអីបានដែរឆ្លោបហ៊ុនសែនគេគាត់ទៅពួតផ្ទះគាត់ជីកកវ៉ែលឲ្យមេឃុំហ្នឹងបំពាក់សាក់បំពាក់អីឲ្យនៃប្រជាការពីជីកម៉ូតូកំញើញកំញើញកំញើញហ្នឹងអាហ្នឹងក៏ទៅធ្វើអីគេមិនកើតដែរបើឲ្យតែពួកហ្នឹងណាវានៅមានសេរីភាពគឺនៅតែគៀងកកម្លាំងបានចឹងបើយកល្អទៅចាប់អស់ហើយទៅ10000អ្នកហ្នឹងបកើតគុកថ្មីទៅចាប់គេទៅបាទនិយាយច្រើននេះនិយាយច្រើនហេអាហ្នឹងខ្ញុំឆ្ងល់ហ៊ុនសែនហ្នឹងមានទីប្រឹក្សាអន់អន់ណាមែនទេកៃចៅអាហ្នឹងអាចារ្យវុទ្ធីបើមានសោតរាជទីប្រឹក្សាណាខ្ញុំតែចាប់ខ្ទេចខ្ញុំឲ្យយោបល់ថាចាប់បើអស់សម្បត្តិចាប់បើអស់មែនទេព្រោះដើម្បីរំលាយរចនាសម្ព័ន្ធបានហ្នឹងមិនត្រឹមតែនិយាយទេចាប់ហើយខ្ញុំឲ្យយោបល់ទៀតថាបើយើងចាប់ហ៎ដើម្បីចាប់ហើយយើងចាប់ចងស្លាប់សេកហើយបើយើងចាប់ចងស្លាប់សេកហើយណាឲ្យពួកនោះវាខ្លាចទៀតណាយើងចាប់ទៅក្នុងចំណោម10000អ្នកហ្នឹងយើងសម្លាប់100អ្នកទៅហើយសម្លាប់ហ្នឹងយើងកុំសម្លាប់អត់កំបាំងយើងត្រូវយកទៅបាញ់ទម្លាក់ជ្រុះពេជ្រនិលថតផ្សាយផ្ទាល់អាហ្នឹងបានគេខ្លាចអស់ចាហ្មងសម្ដេចយកទៅជ្រុះពេជ្រនិលហើយហៅឈ្មោះម្ដងមួយណែដាក់សម្ដេចអាចបានទៅផ្ទាល់ដាក់រូបក៏បានដែរខ្ញុំឲ្យយោបល់អានេះបើខ្ញុំជាទីប្រឹក្សាណាខ្ញុំឲ្យយោបល់ទៅសម្ដេចអត់បានទៅផ្ទាល់ទេព្រោះសម្ដេចចង្កើអាចមានសុខភាពមិនល្អនៅផ្ទះសម្ដេចទៅពេជ្រនិលឲ្យគេធ្វើរូបថតសម្ដេចមួយណែដូចនៅប្រទេសថៃពេលដែលគេបដាល់គេមានរូបថតព្រះមហាសត្វថ្វាយបង្គំណាហៅឈ្មោះម្នាក់មួយមកស្រាយស្លាប់ផ្សេងមកគេថ្វាយបង្គំរូបហ៊ុនសែន3ដងទៅណែហ៊ុនសែនចូលចម្រើនអរគុណណាសម្ដេចតែបានបញ្ជូនខ្ញុំទៅឋានសួគ៌បាញ់ទុងមួយទុងឲ្យគេទះដៃចឹងណាទះដៃបាទទៅហើយទុំបើធ្វើអញ្ចឹងបានពួកនោះវាខ្លាចល្ងងល្ងងកន្លែងទៅនិយាយច្រើនមួយថ្ងៃនិយាយនោះនិយាយប៉ណ្ណងទេណែអញ្ចឹងសរុបសេចក្តីមកប្រិយមិត្តណែស្ថានភាពនៅក្នុងប្រទេសកម្ពុជាបើយើងរក្សាជំហរកុំលក់ក្បាលហើយរឿងអ្នកដែលមកបង្កប់ជាមួយនឹងគណៈបព្វជិតឲ្យចេញទៅវិញទៅកុំយកក្បាលរបស់យើងទៅលក់ដើម្បីលុយប្រប៉ុណ្ណឹងណែណែទៅយកទៅមិនចោះចូលមិនចោះចាញ់ស្ថានភាពទុំជោទៅដល់លក្ខណៈដោយប្រទេសវេនីសូឡាសំរងស៊ីចូលទៅបើអត់មានស្ថានភាពប្រែប្រួលហើយទុនដៃសំរងស៊ីចូលទៅចាប់ហ៊ុនសែនហើយដើម្បីបានស្ថានភាពនេះកុំចោះចូលកុំចោះចាញ់ទោះជានៅសល់មួយដង្ហើមស្លាប់ក៏ដោយបាទប្រធានបទទី2សំខាន់មែននេះច័ន្ទវាសនាshare វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតគីនេះទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារ៉ាកើនបញ្ញាស្ដាប់កឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តឃើញប្រាក់សខុននិយាយគួរអស់សំណោចបូកជាមួយសុកអេសាននិយាយគួរអស់សំណោចមានប្រិយមិត្តក៏សួរខ្ញុំពាក់ព័ន្ធនឹងរឿងប្រាក់សខុននេះនឹងសុខអេសាន
ឥឡូវមុននឹងយើងឈានទៅដល់ប្រាក់សកលនៅសុខអេសានយើងឈានទៅដល់ទណ្ឌកម្មដើរក្បែរហ៊ុនសែនណាហើយហ៊ុនសែនណាខ្លាចទណ្ឌកម្មនឹងណាមើលគំរូវេនីស៊ុយអេឡាទៅអួតយ៉ាងណាក៏ដោយណាក៏អត់ឈ្នះពិភពលោកដែរអញ្ចឹងយើងកុំទៅឆ្លោះជាមួយហ៊ុនសែនយើងរួមជាមួយពិភពលោកដើម្បីទៅជន់ហ៊ុនសែនវិញបើហ៊ុនសែនជន់យើងព្រោះអានឹងលេងក្បាច់នឹងជន់ទៅជន់មកហើយព្រោះបើថាក្បាច់វាយគឺវាយបើថាក្បាច់ជជែកជជែកបើថាក្បាច់ឃោសនាបោះឆ្នោតឃោសនាបោះឆ្នោតយើងអត់មានទៅឃោសនាបោះឆ្នោតអីជាមួយហ៊ុនសែនកំពុងតវាយយើងទេណែឥឡូវតនកម្មយើងមើល GSP ណែបង្កកទ្រព្យសម្បត្តិ EBA ហើយនឹងទុំចាស់ទុំនយោបាយរបស់សហភាពអន្តរជាតិសហគមន៍អឺរ៉ុបនឹងឈានចូលមកដល់ហើយឥឡូវវិចិត្រគៀហ៊ុនសែនក៏ត្រូវដើលដល់តែពេលត្រូវដើលខ្ញុំឃើញប្រាក់សុខុនគាត់ថាមូលហេតុដែលមន្ត្រី118នាក់សុំសិទ្ធធ្វើនយោបាយតិចដោយសារតែសំរាំងស៊ីត្រូវទៅបន្ទោសសំរាំងស៊ីទៅល្អល្អមែនព្រះជំនិតតែហេតុអីបានខ្ញុំថាល្អដល់ព្រះជំនិត share video នេះទៅកាន់ព្រះជំនិតដទៃទៀតទូរទស្សន៍សន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះល្អពីរយ៉ាងល្អទី1ព្រះជំនិតប្រជាជនកម្ពុជាមើលឃើញអំពីភាពអសមត្ថភាពរបស់ហ៊ុនសែនរបបហ៊ុនសែននិងក្រសួងការបរទេសនៃរបបហ៊ុនសែនដែលមិនអាចបញ្ចុះបញ្ចូលពិភពលោកបានដែលមិនអាចទៅបញ្ជាពិភពលោកបានហើយបើយោងតាមសម្ដីខោសម្ដីប្រាក់សុខុនបញ្ជាក់ថាសំរងស៊ីមានសមត្ថភាពខ្ពស់ណាស់អាចបញ្ចុះបញ្ចូលពិភពលោកបានអាចបញ្ជាពិភពលោកបានដូច្នេះប្រជាជនត្រូវតែទាត់ហ៊ុនសែនចេញមនុស្សដែលរស់មានសមត្ថភាពត្រឹមតែការពារប្រពន្ធកូនខ្លួនឯងអត់មានសមត្ថភាពទៅអូសទាញពិភពលោកបានអញ្ចឹងបើយើងមើលសមត្ថភាពតើសំរងស៊ីខ្លាំងប៉ុណ្ណាទៅប្រជាជនទាំងគណៈបកប្រជាជនក៏ត្រូវតែប្រៀបធៀបដែរយើងចង់បានណាមេដឹកនាំដែលខ្លាំងចុះបើឥឡូវយោងតាមប្រាក់សខុនគាត់បាននិយាយច្បាស់ហើយថាសំរងស៊ីជាភ័ស្តុតាងអាចបញ្ជាអឺរ៉ុបមាន30ប្រទេសអាចបញ្ជាអាមេរិកអាចបញ្ជាអង្គការសហប្រជាជាតិបានពីព្រោះបើសំរងស៊ីអាចទៅបន្ទុកវាទោះតែសំរងស៊ីមានអំណាចទៅបញ្ជាពួកនៅសហភាពអឺរ៉ុបជាមួយនឹងអង្គការសហប្រជាជាតិជាមួយអាមេរិកបានអញ្ចឹងអានឹងជាសមត្ថភាពដែលបងប្អូនប្រជាជនកម្ពុជាត្រូវដឹងថាបើសំរងស៊ីកាន់អំណាចទៅវាខ្លាំងយ៉ាងណាទៅអញ្ចឹងហ៊ុនសែនអត់បានការទេបាទលែងមានប្រយោជន៍ទេទៅទៅបងប្អូនចាស់ចោលទៅសំបីតែគណៈបកប្រជាជនយើងច្រើនតែមោទនភាពថាសម្ដេចតាជួនបរោះខ្លាំងបរោះខ្លាំងបរោះខ្លាំងនេះណាបើប្រាក់សខុនគាត់និយាយថាត្រូវបន្ទោសសំរងស៊ីអានឹងចំណុចល្អទី1ចំណុចល្អទី2អន្តៈជាការសារភាពដែលពេលដែលហ៊ុនសែនណាហេតុអីបានជាហ៊ុនសែនមិនព្រមឲ្យ118នាក់នឹងចូលធ្វើនយោបាយអូតូម៉ាទិកតែម្ដងនោះចាំឲ្យសុំគាត់ទៅអីពីព្រោះតែគាត់
បើឲ្យចូលធ្វើតែម្ដងទៅបើឲ្យចូលធ្វើតែម្ដងទៅអានឹងវាអត់តម្លៃពីព្រោះរបស់ដែលហ៊ុនសែនឲ្យហើយគឺឲ្យមកយើងវិញវាមានន័យស្អីអញ្ចឹងគឺតម្រូវឲ្យមនុស្សនឹងដាក់ពាក្យតាមប្រឡោះជើងទ្វារហ៊ុនសែនចូលទៅដើម្បីហ៊ុនសែនរាប់ចំនួនអានឹងជានយោបាយទប់ទល់ផងវាយផងបងប្អូនណែហ៊ុនសែនរាប់ចំនួនទៅបើសិនជាមានអ្នកទៅដាក់ពាក្យនឹងត្រឹម70អ្នកឬ80អ្នកហ៊ុនសែនណានឹងយកនៃថ្នាក់ដឹកនាំ70អ្នកនិង80អ្នកហ្នឹងទៅប្រាប់សហភាពអឺរ៉ុបប្រាប់អង្គការសហប្រជាជាតិប្រាប់អាមេរិកថាណូអ្នកឯងទៅចេះស្អីទៀតបើ80អ្នកបើមនុស្សទាំងអស់គេឯកភាពទៅហើយហ្នឹងថាគេទទួលស្គាល់នឹងរួមគ្នាស្ដារលទ្ធិប្រជាធិបតេយ្យចូលធ្វើនយោបាយហើយព្រៃចមិតណាបើសិនជាយើងអត់ខ្លាំងទេយើងប្រែប្រួលចូលអន្តរហ៊ុនសែនសហគមន៍អន្តរជាតិក៏គេថាអើអាចដែរអាចគេអាចភ្ជួរអាការដាក់ទណ្ឌកម្មគេអាចនៅតម្កល់ប៉ុន្តែគេចាំមើលសិនហ៊ុនសែនពន្យាពេលបានមួយណាត់ទៅមួយណាត់ទៀតអញ្ចឹងបើសិនជាយើងលក់ក្បាលចូលទ្វារជ្រោកតាមជើងហ៊ុនសែនណាទី1គឺយើងគឺជាជនក្បត់ប្រជាជនក្បត់គណៈបកសង្គ្រោះជាតិក្បត់លោកប្រធានកម្មសខាជាពិសេសក្រុមអត្រំត្រូវដែលអួតខ្លួនឯងថាស្រឡាញ់កម្មសខាណាបានក្បត់កម្មសខាប្រមាថមើលងាយដាក់បណ្ដាសាកម្មសខាជាប់គុកហេតុអីព្រោះបងអ្នកឯងទៅសុំសិទ្ធិនយោបាយពីហ៊ុនសែនស្មើនឹងអ្នកឯងទទួលស្គាល់ថាកម្មសខាក្បត់ជាតិជាប់គុកសមហើយអញចាញ់បោកកម្មសខាអញ្ចឹងអញត្រូវតែត្រឡប់ទៅវិញគណៈបកសង្គ្រោះជាតិត្រូវតែរលាយប្រជាជនជេរត្រូវហើយដែលគេថាតេះឌៀលបកគលគូតេះឌៀលឡើងឋានសុរិយគេចាប់ដាក់អញ្ចឹងជេរខុសទេដាក់បឹកតែម្ដងអត់មានអីខុសទេអានឹងចំណុចនឹងមួយចំណុចសុខអីសានshare ទៅឲ្យតាសុខអីសានគាត់មើលផងអាស៊ីសរៃបានដកស្រង់សម្ដីសុខអីសានថាណែការបាញ់សម្លាប់កម្មកតនៅផ្លូវវែងស្រេងបើនេះគួរតែត្រូវបានលើកទឹកចិត្តមានប្រិយមិត្តគាត់ផ្ញើសារគាត់សួរទៅលោកគ្រូថ្ងៃនេះបកស្រាយរឿងនឹងទៅខ្ញុំថាមិនអីទេហើយខ្ញុំបានឃើញប្រិយមិត្តយកសារហ្នឹងទៅផុសនៅសម្ដែងនៅការជួចចាប់សម្ដែងនៅទុក្ខវេទនាសម្ដែងនៅការថ្កោលទោសសុខអីសានប៉ុន្តែបើចំពោះខ្ញុំវិញខ្ញុំថាល្អហេតុនេះបន្តថាចឹងឥឡូវយើងគិតមើលយើងខិតខំធ្វើរឿងគ្រប់បែបយ៉ាងដើម្បីវែកមុខឃាតកោជួបឥឡូវសុកអេសានគាត់សារភាពហើយតែយើងកត់ទុកទៅយើងកត់ទុកទៅព្រោះអាសម្ដីហ្នឹងសុកអេសានមិនមែនរឿងបកគលទេណាបើសូនតារានិយាយរឿងបកគលព្រោះសូនតារាអត់មានអីទេប៉ុន្តែសុកអេសានគឺជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនពាក្យរបស់ហ៊ុនសែនពាក្យរបស់សុកអេសានគឺជាសកម្មភាពរបស់ហ៊ុនសែនគឺជាសកម្មភាពរបស់របបហ៊ុនសែនគឺជាសកម្មភាពនៃការកាប់សម្លាប់អញ្ចឹងយើងអថាឥឡូវពីមុនណែរវាងនៃហ៊ុនសែនហ៊ុនសែនក៏ចោទថាអូឥឡូវរមុខឃើញហើយមេឃាតករសម្លាប់ប្រជាជននៅវែងស្រេងយើងចាត់បានហើយគឺកម្មសខាញុះញង់ឲ្យបាតកម្មហើយណែដល់ខឹមវាសនាក៏ថាអូឥឡូវរកឃើញឃាតករឃើញហើយគឺពួកអានំគេឲ្យតែងាប់ដូចហ៊ុនសែនដែរណាគេនាំគេតែងាប់កម្មសខាអញ្ចឹងទាំងហ៊ុនសែន
ទាំងនេខំវិសនាទៅចោតដាក់កម្មសខាថាជាអ្នកសម្លាប់កម្មកកណាអូដល់សហគមន៍អន្តរជាតិគណៈបកសង្គ្រោះជាតិអង្គការសង្គមស៊ីវិលក្រៅរដ្ឋាភិបាលគេថាត្រូវតែវេកមុខឃាតកដែលសម្លាប់ពីព្រោះការសម្លាប់មនុស្សមិនមែនជារឿងលេងសើចទេហើយមិនអាចធ្វើរឿងនិទានភាពបានឡើយអញ្ចឹងវាការចោតគ្នាទៅចោតគ្នាមកបងប្អូនចោតគ្នាទៅថាហ៊ុនសែនហ្នឹងហើយកឹមវាសនាហ្នឹងមកចោតថាសង្គ្រោះជាតិទៅបាទហើយខាងសហគមន៍អន្តរជាតិគណៈបកសង្គ្រោះជាតិនិងអង្គការសង្គមស៊ីវិលហ្នឹងថាចោតទៅហ៊ុនសែនទៅអាចចោតទៅចោតមកហ្នឹងវារកចម្លើយវាអត់ឃើញបើតោះឥឡូវសឹកឲ្យសានគាត់និយាយហ្នឹងហើយនៅចោតអីទៀតឥឡូវខ្ញុំសួរមើលឥឡូវបងខ្ញុំសួរបងប្អូន CPP នេះណែតើយើងនៅចោតស្អីទៀតឥឡូវសុខសាន្តនិយាយប៉ុណ្ណឹងហើយនៅសង្ស័យកន្លែងណាទៀតវាអស់មានអីហើយបងប្អូន CVP គូតបិទមាត់ហើយអារឿងនាំគេទៅស្លាប់រឿងអីហ្នឹងអាហ្នឹងគឺយើងត្រូវចប់ហើយនេះជាពិសេសបាក់ជួងអីនេះអានេះចាន់ចាន់ឈុនវាមានអីទៀតបើសុខសាន្តក៏ថាអញ្ចឹងហើយអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវកត់ទុកវាល្អណាស់ដែលសុខសាន្តសារភាពអញ្ចឹងបានជាខ្ញុំសរសេរនៅក្នុងអត្ថបទថាតើអ្នកណាខ្លះដែលត្រូវទៅទទួលរង្វាន់ពួកឥឡូវមួយទៀតខ្ញុំជូនយោបល់ដែរជាទីប្រឹក្សាទៅដល់គណៈបកប្រជាជនមែនលើកទឹកចិត្តការសម្លាប់មនុស្សលើកទឹកចិត្តការសម្លាប់មនុស្សគឺហ៊ុនសែនគាត់ត្រូវប្រកាសរកជនដៃដល់ដើម្បីដំឡើងស័ក្តិនិងផ្ដល់រង្វាន់ពីព្រោះអានឹងជាគោលនយោបាយរបស់គណៈបកប្រជាជនតើបើយើងយោងតាមសុខអេសានវាឆ្លោះបញ្ចាំងឲ្យឃើញថាគោលនយោបាយគណៈបកប្រជាជននឹងគឺសម្លាប់មនុស្សគឺសម្លាប់មនុស្សវាស្របជាមួយនឹងសារបែកធ្លាយរបស់ហ៊ុនសែនគឺសម្លាប់មនុស្សវាស្របជាមួយនឹងពាក្យហ៊ុនសែនចូលចិត្តប្រាពាក្យកំទេចកំទេចជីវិតអានឹងវាសម្លាប់មនុស្សបើសារទាំងសុខអេសានទាំងហ៊ុនសែនបង្ហាញអំពីការសម្លាប់មនុស្សឲ្យថាយើងកត់ត្រាទុកទៅយើងកុំទៅខឹងហេតុអីបានជាយើងត្រូវកត់ត្រាទុកឲ្យយើងកុំទៅវេញញែកវេញញែកបកាច់ចូលអីបើសុខអេសានក៏នៅមានអំណាចហ្នឹងគាត់នៅមានអំណាចគាត់ថាមូសជាតម្រីក៏បានដែរអានឹងទៅថាម៉េចយើងទៅប្រឆាំងមកគាត់បាញ់ទុំងាប់ចង់បាត់ដល់ប៉ុលពតនៅមានអំណាចគឺសម្លាប់មនុស្សឆ្អឹងគោដូចភ្នំហើយយើងទៅតតាំងមិនមានតែប្រយុទ្ធមានតែបញ្ចប់អញ្ចឹងបើហ៊ុនសែនសុខអេសាននៅមានអំណាចអានឹងគាត់នៅទៅថាអញ្ចឹងអញ្ចឹងយើងគ្រាន់តែកាត់អានឹងទុកទៅបានហើយហើយវាជាភ័ស្តុតាងមួយដើម្បីនៅថ្ងៃអនាគតវាជាសកលសារភាពអសម្ដីអញ្ចឹងសំខាន់ណាបងប្អូនសម្ដីអញ្ចឹងគឺសំខាន់ណាបើអ្នកឯកសារអ្នកដែលគេរដ្ឋបាលត្រឹមត្រូវណាគេអត់មានការជួយចាប់គេអថាអឺអញ្ចឹងបាច់ឈប់ចោតគ្នាទៅវៃណាខឹមវាស្នាយហ៊ុនសែនឈប់មកចោតសង្គ្រោះជាតិទៅសង្គ្រោះជាតិក៏ឈប់បចោតគ្នាទៅណោះសុខអេសានគាត់និយាយច្បាស់ហើយគាត់ថាសម្លាប់ហើយឥឡូវនឹងសង្ស័យថាបយងតាមទ្រឹស្ដីរបស់គាត់នឹងមើលនរណាដែលនេះនឹងហៅមកយករង្វាន់មកបើលើកដៃមើលកាត់ឈ្មោះមើលណាបាញ់នេះប្រយ័ត្នគេថាខ្ញុំតដើមឆ្លោះគ្នាណាអ្នកដែលបាញ់អាចបាញ់3គ្រាប់ហ៎ហែងបាញ់3គ្រាប់មែនតើអញបាញ់ B ហែងបាញ់ B ហែងបានតបាញ់នេះអញខំចូលទៅចាប់គ្រាកឆ្មាវាយកជន់កកហែងស្មានតបាញ់នឹងងាប់តែហែងតាមពិតហែងបាញ់តែអត់ងាប់ទេអញដាក់ជន់កកទៅនាំគ្នាជជែកតវ៉ាជំពុះចំពោះមុខហ៊ុនសែនហ៊ុនសែនប្រាប់ឲ្យឈប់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 មើលអាណាបាញ់នេះពិតប្រកបមើលលុយរង្វាន់វាមានមេដៃមាសវាមានតែ3ទេមែនទេអាអ្នកបាញ់ហែងមកដល់តែ100នាក់អញត្រូវឲ្យតែ3នាក់តើមេដៃមាសបើអញ្ចឹងទេហៅមកធ្វើអញ្ចឹងទៅហើយយើងកត់ត្រាទុកទៅបាទចំណុចនេះហេតុបានខ្ញុំលើកសុខអេសាន
នៅក្នុងប្រតិបត្តិខ្ញុំថាណេប្រសខុនមុននឹងនិយាយត្រូវទៅសួរសុខឯ30ទៅខ្ញុំចង់បញ្ជាក់ថាពីរនាក់នោះឈ្គួតទេវាខ្វែងគ្នាត្រូវបែកប្រៃពីរនឹងមកស្ដាប់សូនតារានិយាយថ្ងៃរឿងពីរនឹងខុសគ្នាមេឃម្ដីខុសគ្នាស្រឡះហ្មងហើយអស់សំណោចអត់មានរឿងអីគួរឈឺចាប់ទេតែរួញទៅទៀតទៅទៀតអត់មានឈឺចាប់ទេឥឡូវយើងមើលណាណែប្រសខុនគាត់ខំប្រឹងឡើងមុខជ្រួញទៅបោកអឺរ៉ុបទៅថាប្រទេសមានលទ្ធិប្រជាធិបតេយ្យអាទៅថាប្រទេសមានការគោរពសិទ្ធិមនុស្សអាទៅថាប្រទេសមានសេរីភាពណាទៅថាប្រទេសកម្ពុជានឹងធ្វើតាមច្បាប់កម្ពុជាមាននីតិរដ្ឋអានឹងហើយទៅចោទថាសំរងស៊ីទេដែលហាមគេមិនឲ្យចូលធ្វើនយោបាយគោរពរំលោភសិទ្ធិមនុស្សថាសំរងស៊ីទេតែហាមគេធ្វើនយោបាយប្រឆាំងលទ្ធិប្រជាធិបតេយ្យបំផ្លាញលទ្ធិប្រជាធិបតេយ្យអាថាសំរងស៊ីនេះតែហាមគេមិនឲ្យធ្វើនយោបាយបិទសិទ្ធិសេរីភាពណាថាសំរងស៊ីទេដែលជាអ្នកទៅបិទជំនួយថាសំរងស៊ីទេដែលជាអ្នកចាក់សោទ្វារក្នុងប្រទេសកម្ពុជាថាសំរងស៊ីទេដែលជាអ្នកអុកឡុកបង្កចលាចលញញុំបំផ្លាញលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាហើយរដ្ឋាភិបាលរបស់ខ្ញុំណាបច្ចុប្បន្នណាខិតខំណាលើកស្ទួយលទ្ធិប្រជាធិបតេយ្យសេរីភាពការគោរពសិទ្ធិមនុស្សនេះមានច្បាប់ដែលតម្រូវឲ្យមានអ្នកចូលធ្វើនយោបាយវិញហើយកម្ពុជារឿងកម្មសិក្ខាកំពុងតែស្ថិតនៅក្នុងដំណើរការនៃតុលាការទេអត់មានពាក់ព័ន្ធនឹងជាមួយអ៊ុនសែនទេសុកអីណាអឺប្រាក់សិខុនខំដើរព្រោះអានេះខ្ញុំប្រើពាក្យសម្ដេចទេពីព្រោះបើសម្ដេចគាត់ប្រើពាក្យនឹងដាក់ខ្ញុំអញ្ចឹងខ្ញុំគិតថាដូចជាអត់ខុសអីដែរយើងយកតាមគាត់តើពីព្រោះគាត់ជាមេដឹកនាំខ្ញុំរៀនតាមគាត់ប្រាក់សខុនខំព្រោះហ្នឹងវូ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 ព្រោះហ្នឹងបាទហើយដល់តែសុកឯសានហ្នឹងគិតតែរឿងកំតិចឯងសម្លាប់អត់អាសូរទ្រូងប្រាក់សខុនសោះណែអត់អាទូគ្រាន់តែប្រាក់សខុននិយាយថាណែប្រទេសកម្ពុជាណាមានការគោរពសិទ្ធិមនុស្សបាទសេរីភាពលទ្ធិប្រជាធិបតេយ្យសុកឯសានថាអ្នកដែលបាញ់សម្លាប់មនុស្សគួរត្រូវបានលើកទឹកចិត្តហើយដល់តែពេលអញ្ចឹងប្រាក់សខុនក៏ឆ្លើយថាម៉េចទៅប្រាក់សខុនថាបកាច់យកហើយបាញ់មនុស្សហ្នឹងអញនេះខំទៅនិយាយថាយើងកំពុងទៅលើកស្ទួយដល់តែសុកឯសានគាត់ថាវិញអេអញនិយាយប្រភ្លីប្រភ្លើហ្នឹងការសម្លាប់មនុស្សគឺជាការលើកស្ទួយសិទ្ធិសេរីភាពអាមិនចឹងហើយជាកែងឯងហេអញហ្នឹងអតីតចេញពីស្ថិតនៅក្រោមមេរដំខ្មែរក្រហមតែពីណាគេចាស់សម្ដេចតេជោគាត់ពីមុនមកមិនទាហានខ្មែរក្រហមដូចហេងសំរិននេះគាត់មិនទាហានខ្មែរក្រហមមិនដូចជាមន្ត្រីគណៈបកប្រជាជននឹងសិតបែកពីខ្មែរក្រហមតាបានផ្ទះកភ្លៀងខ្លួនឯងបងអូសុកអសាននិយាយត្រូវយើងស្ថិតនៅក្រោមការគ្រប់គ្រងរបស់មេរដំអតីតខ្មែរក្រហមឯងខំទៅសូត្រកំណាប់ប្រជាធិបតេយ្យសេរីភាពការគោរពសិទ្ធិមនុស្សសុកអសានណាគិតតែពីសូត្រកំណាប់ឲ្យរង្វាន់អ្នកបាញ់សម្លាប់មនុស្សឯនេះឯងគិតតែពីគ្រប់សិទ្ធិមនុស្សគ្រប់ជីវិតឲ្យតម្លៃមនុស្សសុកអសាននោះគិតតែពីឲ្យតម្លៃអ្នកសម្លាប់មនុស្សណាអានឹងខុសគ្នានយោបាយនេះគឺប្រសខុនគាត់ខិតខំទៅប្រាប់អន្តរជាតិដើម្បីការពីរបបក្រមគ្រួសារហ៊ុនសែនណាថាស្រឡាញ់ជីវិតមនុស្សចាគ្រប់សិទ្ធិមនុស្សមិនស្រឡាញ់ជីវិតគ្រប់សេរីភាពមនុស្សមិនគ្រប់ជីវិតមនុស្សបងប្អូនគ្រប់ជីវិតមនុស្សណាការពីជីវិតមនុស្សណាហើយដល់តែសុកអេសាននោះគេថានេះសម្លាប់មនុស្សដើម្បីឲ្យរង្វាន់អញ្ចឹងវាផ្ទុយគ្នាដល់តែពេលផ្ទុយគ្នាទៅខ្ញុំថាពីរនាក់នេះលប់អាចស៊ីជាគ្នាបងមែនលប់អាចស៊ីជាគ្នាឲ្យថ្ងៃក្រោយបើថាគណៈបកប្រជាជនណាខ្វះទីប្រឹក្សាទេអាសាចែកវីដេអូសោនារាទៅព្រោះវីដេអូសោនារាដូចទីប្រឹក្សាចឹង
ឥឡូវសរុបសេចក្តីមកណាខ្ញុំមើលទៅខ្ញុំថាវងវែងវងវាន់តប៉ែ3អ្នកតប៉ែវងវែងវងវាន់ដែលប្រជាជននៅក្នុងកៅភ្នែកមើលទៅសម្រាមជាគ្នាតែម្ដងហេតុអីបន្តែចឹងឥឡូវយើងមើលសម្ដេចតាជូអ្នកខ្ញុំឲ្យយើងបល់ម្ដងហ្នឹងថាកុំតប៉ែច្រើនពេកសម្ដេចកុំទៅនិយាយឲ្យអស់ទឹកមាត់អីបើថាចង់ចាប់អា10000អ្នកនៅសុកខ្មែរហ្នឹងសម្ដេចមិនស្គាល់ទៅចាប់ឲ្យហើយទៅហើយចាប់ចងស្លាប់សេកដើម្បីឲ្យពួកវាខ្លាចទៅណាក៏ពួកអាកណៈបកសង្គ្រោះជាតិនឹងវាខ្លាចបាញ់ចោលឡាយដាក់ Facebook ទៅនៅពេជ្រនុល100អ្នកមានតែប្រមាណវាអត់ប្រមាណទេព្រោះអនុវត្តនឹងថាមិនឈឺចឹងហើយលោកគ្រូឲ្យយោបល់ខុសហើយគេខុសមិនសម្ដេចអនុសាសសម្ដេចឯងគាត់ថាកំតិចទោះក្នុងតម្លៃណាក៏ដោយហាកំតិចទោះក្នុងតម្លៃណាក៏ដោយចាប់10000អ្នកដាក់គុកបាញ់ចោល100អ្នកនៅពេជ្រនុលទៅវាមានអីច្រើនប៉ុណ្ណឹងសម្ដេចដាក់ទៅសម្ដេចដាក់ទៅអានឹងទី1កុំនិយាយច្រើននំហត់ទេនិយាយយូរទៅណាសាបអាលៀបទឹកមាត់គេលែងខ្លាចអស់ឥទ្ធិពលបរោះខ្លាំងទៅជាបរោះខ្លាចទៅវិញទេអញ្ចឹងទី1ទី2ខ្ញុំគ្រាន់តែផ្ដាល់យោបល់ទៅដល់នេះនេះប្រាក់សខុនថាថ្ងៃក្រោយមុននិយាយទៅសួរផៃទៅសួរនេះនេះទៅទៅសួរសុកអេសានផងមែនទេកុំនិយាយបច្ច្រាស់គ្នាត្រឡប់ត្រលិនដោយបាយនៅក្នុងតឡោកមន់ចិត្តនៅលើស្រូវនឹងអត់ល្អមើលទេអញ្ចឹងប្រិយជាមិត្តនៅខ្ញុំសូមបញ្ចប់នៅរបៀបរៈទី2គឺការបកស្រាយប្រធានបទនៅថ្ងៃនេះហើយប្រិយជាមិត្តឈានចូលទៅដល់របៀបរៈទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយជាមិត្តថ្ងៃនេះគឺអត្តន័យល្អគឺយើងខ្ញុំឆ្លើយតបទៅនឹងក្រុមត្រឹមត្រូវនឹងគណៈបកប្រជាជនកម្ពុជាពាក់ព័ន្ធជាមួយនឹងសមរងស៊ីចូលហើយប្រៀបធៀបទៅនឹងវេនីស៊ូអេឡាគឺខុសដូចមេឃនឹងដីប្រិយជាមិត្តណែប្រិយជាមិត្តអាចកាត់វីដេអូនៅចំណុចសំខាន់សំខាន់ដែលប្រិយជាមិត្តចង់ផ្សាយឬក៏ប្រិយជាមិត្ត Share វីដេអូសន្តរាទៅកាន់ប្រិយជាមិត្តដទៃទៀតទូរទស្សន៍សន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកគណិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកគណិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើតប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលឌីស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយជំនិតបាទអញ្ចឹងបើសិនជាប្រិយជំនិតមានសំណួរឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមអានគណិតមតិឬក៏សំណួររបស់ប្រិយជំនិតតើហើយកុំទៅខ្វល់ហ៊ុនសែននិយាយទៅនិយាយទៅបាទយើងធ្វើតែរឿងយើងបានហើយគាត់និយាយម្នាក់ឯងទៅបាទចង់បិទចង់បើកឯងមានគេខត់ម្នាក់ចង់បិទទ្វារក៏បិទទៅចង់បើកទ្វារក៏បើកទៅនៅតែប៉ែដល់ណាមិនចេះខ្មាស់គេទេហើយបើខ្លួនឯងបើកទ្វារមួយខែជាងហើយណោះហើយ118អ្នកហ្នឹងអនុម័តលើកដៃហ៎ឥឡូវទៅមិនចូលបាន3អ្នកហ្នឹងអត់ចេះខ្មាស់គេទេហេហើយគម្រាមបិទរឿងអីចេះបិទបិទទៅបើបើកគេមិនចូលផងអន់ម៉េះបាទរដ្ឋរាលសុកអេសានប្រែថាសុកតៃយួនលោកគ្រូបាទណារដ្ឋចម្ប៉ាសុតតៃជាល្បិចតៃយួនយកដៃសម្រាប់ខ្មែរកាសែនស្ដាប់តារាដូចស្វាចេះនិយាយដែរបាទរាំងស៊ីអត់កំណើតមែនរាំងស៊ីលោកជាតិក្បត់ជាតិសំស៊ីលក់ជាតិអីលក់ជាតិស្គរឬក៏លក់ជាតិណែម៉ាលក់ជាតិជីវិតបាទយើងបើថាសំស៊ីលក់ជាតិស្គរហ្នឹងដូចត្រូវច្រើនជាងរាំងស៊ីអត់កំណើតបាទពេជ្រសុបិននៅរងចាំសង្គ្រោះជាតិរងចាំសង្គ្រោះជាតិដើម្បីចាំសង្គ្រោះជាតិដោយប្រទេសវេនីស៊ូអេឡាយើងត្រូវអត់ធ្មត់កុំចោះចូលកុំចោះចាញ់ប្រិយមិត្តចាំសម្ដី2នេះ
អត់ធ្មត់កុំចោះចូលកុំចោះចាញ់ធ្វើការយើងបង្កើតទ្វារយើងបណ្ដើរហ៊ុនសែនទៅកាន់ជ្រោះមរណៈថាហ៊ុនសែននិយាយអីនិយាយទៅថាហ៊ុនសែនស្រែកអីស្រែកទៅថាហ៊ុនសែនគម្រាមអីគម្រាមទៅថាហ៊ុនសែនលោឡាអីលោឡាទៅធ្វើតែការងារយើងមកឲ្យយើងអត់មានពាក់ព័ន្ធជាមួយគាត់ទេគាត់និយាយតែគាត់ទៅអត់មានពាក់ព័ន្ធទេបាទធ្វើទៅទៅបាទលោកគ្រូហេងលីបើមានការបោះឆ្នោតឡើងវិញសង្គ្រោះជាតិឈ្នះតើហ៊ុនសែនអាចប្រើព្រះមហាក្សត្រដេញដូចមិនអាចទេលក្ខណៈខុសគ្នាបរិនសូបាទយ៉ាងម៉េចមីនីមីនីគីគីបាទអាជាពុទ្ធីតើធ្វើយ៉ាងណាដួលរបបហ៊ុនសែនបានលោកគ្រូធ្វើដោយខ្ញុំនិយាយតាំងពីដើមមកមិញបាទតាំងពីដើមមកហ្នឹងគឺជាចម្លើយរបស់ខ្ញុំហ្នឹងណាបើសួរអញ្ចឹងទៀតអានឹងដឹងឆ្លើយថាម៉េចអឹមចង់ឲ្យបកស្រាយពីស្ថានភាពរវាងមេដឹកនាំ2ហ៊ុនសែននិងសំរាំងស៊ីសំណួរធំទលំទលាយណាស់ប៉ុន្តែខ្ញុំអាចនិយាយបានដោយខ្លីប៊ុនរ៉ាឌីគាត់ថាចង់ឲ្យបកស្រាយអំពីសមត្ថភាពរវាងនៃមេដឹកនាំទាំងពីរបើយើងនិយាយទៅបើខ្ញុំបកស្រាយគឺសំរាំងស៊ីខ្លាំងហើយហ៊ុនសែនមិនអាចប្រៀបធៀបជាមួយសំរាំងស៊ីបានទេរឿងសមត្ថភាពសេដ្ឋកិច្ចនិងប្រជាប្រិយភាពអានឹងយើងនិយាយអយុត្តិធម៌ប៉ុន្តែហ៊ុនសែនគាត់ខ្លាំងខាងអំពើប្រិយផ្សៃនឹងហើយអ្វីដែលសូនតារានិយាយនេះគឺមិនមែននិយាយរវើរវាយអត់មានផុសតាំងអត់ទេបើបងប្អូនចង់ដឹងច្បាស់បងប្អូនចំណាយពេលស្ដាប់ហ៊ុនសែនរាល់ថ្ងៃទៅគឺសុទ្ធតែជាភាសាហិង្សាភាសាប្រមាថអាយុជីវិតភាសាកំទេចហើយបើយើងមើលទង្វើវិញណាគឺមានកំទេចមែនប្លន់មែនអានេះកាអីតំណាងរាសកាអីក្រមសាឃុំសិកាត់កំទេចគណៈបកសង្គ្រោះជាតិចាប់កម្មសិក្ខាដាក់គុកអានឹងជាផុសតាំងមួយយ៉ាងជាក់ស្ដែងហើយអញ្ចឹងបើប្រៀបធៀបអំពីសុចរិតភាពអំពីនៅទ្រឹស្ដីសេដ្ឋកិច្ចឬក៏ការដឹកនាំសេដ្ឋកិច្ចមែនឬក៏ប្រជាប្រិយភាពគឺហ៊ុនសែនគ្មានកលោប្រៀបធៀបជាមួយសំរងស៊ីបានទេយើងអាចនិយាយបានថាបាត់ដាល់តែហេតុនេះបានហ៊ុនសែនទៅកាន់អំណាចយើងក៏ដាក់សំណួរសួរវិញថាចុះហេតុនេះបានប៉ុលពតនៅកាន់អំណាចប៉ុលពតសម្រាប់មនុស្សមិនឲ្យប្រជាជនហូបបាយនឹងសួរតែប្រជាជនគ្រប់គ្រងទេអត់ទេបើអត់ប្រជាជនគ្រប់គ្រងមិនក៏នៅតែកាន់អំណាចដោយសារតែប៉ុលពតមានអាវុធហើយក្តោបក្តាប់តាមរូបមន្តគម្រាមបំភ័យបំបាក់ស្មារតីហ៊ុនសែនដូចគ្នាគាត់កាន់អំណាចតាមរបៀបប៉ុលពតហើយការបោះឆ្នោតគ្រាន់តែជាល្បែងតែប៉ុណ្ណោះបាទស៊ូស៊ូព្រះអាទិត្យរះរាល់ព្រឹកបាទអាចារ្យាគឺជាការពិតគឺព្រះអាទិត្យរះរាល់ព្រឹកបាទអញ្ចឹងប្រិយមិត្តបាទសរុនសរនខ្មែរអង្គរហ៊ុនសែននិយាយយូថានិយាយធ្វើអីច្រើនម្លេះបាទនិយាយងាកក្រោយនិយាយងាកក្រោយមើលអមយថោមធីនីព្រំសូនតារា There are a lot of Hun Sen's dog បាទ getting cursing you why Hun Sen the community អូអានឹងគឺជារឿងធម្មតាទេបាទកណាយើងបាញ់បេមកក្របទៅពឹងខុសអានឹងពួកនឹងអង្គុយសោចហើយប៉ុន្តែបើថាបេរបស់សូនតារាដាក់វោពុកត្រូវនឹងណាវាបែកសបុករត់រត់ត្រង់ស្អីអញ្ចឹងនៅពេលណាដែលសោនរៈបាញ់ទៅបុចចំគឺនាំឲ្យពួកគាត់ប្រកាច់គឺជារឿងធម្មតាបុរាណអង្គរ listening to the ra me so happy បាទស្ដាប់សោនរៈធ្វើឲ្យខ្ញុំសប្បាយចិត្តបាទប្រិយមិត្ត share video នេះទៅកាន់ប្រិយមិត្តដទៃទៀតណារត់ចំប៉ាកញ្ចាលីកំសុករាល់សមិទ្ធផលមានឈ្មោះហ៊ុនសែនតើមាន
តើមានវត្តមាន CNP ផ្លាស់ប្ដូរដែរឬទេផ្លាស់បាទយើងនឹងផ្លាស់បាទពីព្រោះនឹងជាលុយរបស់ជាតិហ៊ូតហ៊ីមក្រមសន្តិភាពពូកែម្លេះអសិលធម៌មែនវាឆ្លុះបញ្ចាំងអំពីអត្តចរិតរបស់ហ៊ុនសែនដើម្បីជាតិខ្មែរទ្វានរកបើករងចាំហើយទ្វាហ៊ុនសែនដូចយកទាធៀបនឹងហង្សបាទសំរងស៊ីជាហង្សហ៊ុនសែនជាទាស្រីលក្ខកូនខ្មែរនេះជាការពិតហ៊ុនសែនពិតជាអន់មែនបើចង់ដឹងថាសោនរានិយាយខុសហើយនិយាយត្រូវបោះឆ្នោតប្រកួតជាមួយហ៊ុនសែនទៅមែនទេកុំបាញ់គ្នាបាញ់គ្នាសំរងស៊ីគាត់មិនលេងទេព្រោះគាត់មិនយកឈាមខ្មែរអត់សំរងស៊ីក៏អត់ដែលពូលពាកទោះក្នុងតម្លៃណាយកជីវិតយើងទៅលេងសើចទេអញ្ចឹងដើម្បីដឹងថាខ្ញុំនិយាយខុសឬត្រូវវាតតែប្រកួតគ្នាបងប្អូនមនុស្សគាត់នៅនិយាយថាឯងខ្លាំងជាងអញវាអត់អាចដឹងគ្នាបានទេវាតតែប្រកួតគ្នាណាអញ្ចឹងខ្ញុំថារឿងប្រជាប្រិយភាពនិងជំនាញសេដ្ឋកិច្ចហ៊ុនសែនណាមិនបានមួយចំណិតសំរងស៊ីទេអញ្ចឹងដើម្បីបញ្ជាក់ថាខ្ញុំនឹងនិយាយខុសត្រូវប្រកួតគ្នាបោះឆ្នោតតើប្រជាជនគ្រប់គ្រងមួយណាជាងសុកស៊ីនីខ្លាំងខាងបោកគម្រាមសម្លាប់ណារបបផ្ដាច់ការអឹមអូខេ I love you លោកខាច័ន្ទឈុនហ៊ុនសែនមានកំណើតអស់ព្រៃឈើយួនពេញស្រុកអង្គរភ្នំបូកគោឲ្យគេគ្រប់គ្រង we all love your speech បាទធីនីព្រំអរគុណជីសមាជិក OKD ហ៊ុនសែនជាបរិះខ្លាំងខាងបោកគាត់និយាយត្រូវតាពាក្យតែខ្លាំងមួយម៉ាត់ណាត្រូវស៊ូតែខ្លាំងអីបើអ្នកខ្លះខ្លាំងលួចហ្នឹងបើអ្នកខ្លះខ្លាំងខាងរត់អ្នកខ្លះខ្លាំងខាងបដាល់អ្នកខ្លះខ្លាំងខាងបោកអ្នកខ្លះខ្លាំងខាងប្លន់អ្នកខ្លះខ្លាំងខាងសម្លាប់វាចឹងទៅបាទដូចអ្នកខ្លះគឺខ្លាំងខាងរកស៊ីចឹងទៅបាទយើងនិយាយច្បាស់ច័ន្ទទី2ហងបាទច័ន្ទទី2ហងលោកគ្រូជំរុញឲ្យហ៊ុនសែនចាប់មនុស្សនិងសម្លាប់មនុស្សចុះបើគាត់ធ្វើតាមលោកគ្រូមែនតើគិតយ៉ាងដូចម្ដេចបើសិនជាហ៊ុនសែនធ្វើតាមខ្ញុំមែនហើយយើងអោនក្បាលលើហ៊ុនសែនស្លាប់ឲ្យហ៊ុនសែនសម្លាប់ត្រូវសួរខ្លួនឯងថាតើត្រូវធ្វើដូចម្ដេចព្រោះខ្ញុំព្រោះខ្ញុំឯនេះលើកនេះគឺខ្ញុំគ្រាន់តែចង់បញ្ជាក់ថាហ៊ុនសែនបោកទេម៉េចហ៊ុនសែនទៅអរួចទេបើកម្លាំងប្រជាជនក្រោកឈរខ្លាំងជាងកងទ័ពមិនអាចទៅបាញ់ប្រជាជនបានទេនៅលើពិភពលោកបងប្អូនមើលប្រទេសណាក៏ដោយម៉េចឲ្យតែប្រជាជនខ្លាំងខ្ញុំចង់និយាយចេះហ៊ុនសែនដោយសារអីបានជាគាត់និយាយសម្លុតគម្រាមដោយសារតែគាត់ខ្លាចហេតុអីបានជាហ៊ុនសែនចាប់មនុស្សដាក់គុកអានឹងចម្លើយដោយសារតែហ៊ុនសែនមិនចង់ចាប់មនុស្សចាប់ព្រោះតែមិនចង់ចាប់ប៉ុន្តែហេតុអីបានយើងលោកគ្រូនិយាយថាអេបរិនសូនិង LDP កំសាន្តចាប់ព្រោះមិនចង់ចាប់មានតែម៉េចហ៊ុនសែនណាអត់ត្រង់ចង់ចាប់មនុស្សដាក់គុក100 200 1000 2000 10000អ្នកដូចខ្ញុំថាអញ្ចឹងទេព្រោះវានាំឲ្យប្រទេសនឹងវាចលាចលវាធ្លាក់ចូលទៅក្នុងវិបត្តិនយោបាយហើយបើប្រជាជនងើបឈរណាគាត់ក៏អត់មានដីនៅដែរគាត់ត្រូវតែចាប់មនុស្សដាក់គុកដើម្បីបំភ័យម្នាក់ពីរអ្នកទៅឲ្យយើងក្រាបឲ្យយើងស្ងាត់ឬក៏ដាក់ឈ្មោះប្តឹងទៅតុលាការអញ្ចឹងទៅដើម្បីឲ្យយើងវាស្ងាត់អញ្ចឹងបានខ្ញុំថាកុំខ្វល់បើហ៊ុនសែនប្តឹងអីប្តឹងទៅបើហ៊ុនសែនចាប់អីចាប់ទៅក្នុងកលវិសានេះចំណុចហ្នឹងហើយជានៃធៀបទេនៃចំគឺខ្ញុំចង់និយាយយ៉ាងដូចនោះហើយបើយើងនិយាយនៃចំទៅបើហ៊ុនសែនចាប់មនុស្ស10000អ្នកហ្នឹងណាទៅបដាយកទៅដាក់គុកត
តើយើងនៅទុកហ៊ុនសែនធ្វើអីទៀតបើហ៊ុនសែនបាញ់មនុស្សស្រស់ស្រស់នៅព្រោះពេជ្រនៅផ្សាយបន្តផ្ទាល់ហើយបើយើងទុកហ៊ុនសែនធ្វើអីទៀតអាហ្នឹងយើងដាក់សំណួរសួរខ្លួនឯងទៅវិញជាជាងការដែលសួរខ្ញុំបើវាជាការពិតបើវាជាការពិតដូចរឿងចឹងមែនបើគាត់ចាប់10000ចងស្លាប់ផ្សេងហ្នឹងបងប្អូនបងប្អូនរស់មុននឹងថ្ងៃគង់តែចងស្លាប់ផ្សេងបងប្អូនតើនេះបើគាត់យកមនុស្សទៅបាញ់ចោលលេងឧទាហរណ៍នេះណានៅពេជ្រនៅហើយយើងនៅសួរថាតើយើងត្រូវគិតធ្វើយ៉ាងម៉េចអើយើងគិតប្រុងឲ្យគេបាញ់សម្រាប់ចោលរត់ណាណាទស្សនៈចំណុចរបស់ខ្ញុំគឺឲ្យយើងក្រោកឈរខ្ញុំថានេះគឺឲ្យយើងក្រោកឈរមិនត្រូវឲ្យគេសម្លាប់យើងជាដាច់ខាតបាទចម្លើយគឺមានប៉ុណ្ណោះត្រីវិស័យបាទហ៊ុនសែនស្មើនឹងបោកហ៊ុនបោកនឹងសែនស្មើនឹងគម្រាមបោកនឹងបោកអាខ្មែរដើម្បីខ្មែរយកអាវុធគម្រាមអ្នករតីគឺជាជនកំសាកបំផុតបើហ៊ុនសែនខ្លាំងប្រកួតជាមួយសមរង្ស៊ីកម្មសខាទៅកុំចាប់គេដាក់គុកចាប់គេដាក់គុកហ្នឹងមានអីចម្លែកអានៅជំនាន់អពតហ្នឹងខ្លាំងជាងហ៊ុនសែនផងកាលពីអពតការដំណើរនេះចាប់មនុស្សដាក់គុកទូស្លែងច្រើនជាងហ៊ុនសែនផងតើយើងអាចវាស់វែងភាពខ្លាំងដោយសារតែកាប់ចាប់គេដាក់គុកបានដែរទេអត់ទេបាទអញ្ចឹងកុំសរសើរហ៊ុនសែនរឿងចាប់កម្មសខាដាក់គុកនោះបើសិនជាសរសើរមនុស្សដែលចាប់ដែលសម្លាប់គេដាក់ចាប់គេដាក់គុកនឹងសម្លាប់មនុស្សដាក់ឲ្យបន្ទុកថាជាមនុស្សខ្លាំងហ៊ុនសែនមិនទាន់ប្រៀបធៀបស្មើនឹងប៉ុលពតផងឆ្នាំ93ស្គួតណាមិនព្រមចាញ់បាទហ៊ុនសែនសុកវិសាល KH ស្ដាប់លោកគ្រូមិនដាល់ខានទេស្ដាប់លោកគ្រូធ្វើឲ្យមានការផ្លាស់ប្ដូរបាទខ្លាចគេបិទ EBA អាចរិយាប្រិយចមិត្តបាទសឹមហ៊ុនសម្ដេចគាត់ពូកែខាងខូចបាទចាក់កង់ច័ន្ទកង់3លោកគ្រូហ៊ុនសែនស្គមខ្លាំងណាស់ហ៊ុនសែនទៅហើយអញ្ចឹងបាទខ្ញុំដែលថ្ងៃមុនហ្នឹងខ្ញុំនិយាយចម្រៀងខ្ញុំចេះថាជួននេះខ្ញុំមិនមានបានតែងទុកមុនទេមានបងប្អូនសួរថាអេលោកគ្រូចេះណាស់អឺសាត់ឆាវិទ្យាអាលីយ៉ាបាទគេសួរថាអេលោកគ្រូចម្រៀងហ្នឹងលោកគ្រូតែងទុកមុនខ្ញុំថាខ្ញុំអត់បានតែងទេស្រាប់តែនិយាយមកចេញមកខ្ញុំមានថាខ្ញុំចេះថាយកជួនទៅនឹងគេថាដែលសម្ដេចហ៊ុនសែនគាត់លើកយកអាបតទទាយំឆ្លងហើយទទាយំឆ្លងត្រយងបងឲ្យយំឆ្លោយណាហើយក្នុងចម្រៀងនេះគេថាទឹកស្ពីនក៏ដាច់នៅស្ពីនក៏ដាច់ទឹកក៏ជ្រៅធ្វើម្រេចបានទៅជួបគូសំសាដល់តែខ្ញុំអត់ថាអញ្ចឹងឯណាខ្ញុំថាថ្មិញក៏បាក់សក់ក៏ស្កូវធ្វើម្រេចឆ្លងទៅផុតឆ្នាំ2021ឥឡូវបងប្អូនថាស្គមហើយអញ្ចឹងអានឹងហើយបាទថ្មិញក៏បាក់សក់ក៏ស្កូវធ្វើម្រេចឆ្លងទៅផុត2021សັດថៃវិទ្យាអាលីយ៉ា could you explain between China and Vietnam support to Hun Sen because Vietnam and China fighting political ប្រធានបទនេះសັດវិជាទៅមើលប្រធានបទខ្ញុំចេះវិញចម្លើយរបស់ខ្ញុំរបស់ក្បាយជាងព្រោះដើម្បីបើយើងនិយាយទៅវាច្រើនអាហ្នឹងដល់ខ្ញុំមានចំណុចទៅមើលការផ្សាយផ្ទាល់របស់ខ្ញុំនៅថ្ងៃទី28ចូលមើលទំព័រ Facebook ហ្នឹងទៅហើយសັດឆាសັດថៃបាទសັດថៃរមើលវីដេអូណាដែលមានចំណងជើងថាហេតុអ្វីបានជាអាមេរិកចូលទៅក្នុងទឹកដីយួន
មេដឹកនាំយួនចូលមកក្នុងទឹកដីខ្មែរហើយមេដឹកនាំខ្មែរទៅទស្សនកិច្ចនៅស្រុកចិនខ្ញុំធ្វើការវិភាគល្អិតល្អន់នៅពេលនោះឃើញដូណាត្រាំនិងកូរ៉េខាងជើងចូលប្រជុំទឹកដីយួនប៉ុន្តែមុនមួយថ្ងៃប្រធានាធិបតីយួនបែរមកទស្សនកិច្ចនៅប្រជាណាចក្រកម្ពុជាដែលគេផ្អើលរឿងទង់ជាតិដាក់នៅវៀងហើយនៅក្នុងនោះហ៊ុនម៉ាណែតបែរជាទស្សនកិច្ចគាំទ្រនៅប្រទេសចិនមើលចំណុចនឹងទៅវិភាគបាល្អិតល្អន់ដើម្បីជាតិខ្មែរវានរុបបើកទទួលអ្នកដែលជេរប្រមាថលោកសំរងស៊ីឥតឈប់ឈរខ្ញុំចេះវិញដើម្បីជាតិខ្មែរគួរតែអរគុណសំរងស៊ីទៅដែរដែលមានភាពអត់ធ្មត់គួរតែអរគុណសំរងស៊ីទៅដែលធ្វើឲ្យខ្លួនអ្នកដែលទៅលក់ក្បាលអ្នកដែលទៅចោះចូលនឹងមានតម្លៃបើពួកគេមិនចូលជាមួយសំរងស៊ីហើយជេរប្រមាថវាយប្រហារសំរងស៊ីទេម្លេះពួកគេនឹងអត់មានតម្លៃក្បាលដល់ទៅ12000ដល់100000អីចឹងទេបងប្អូនចំណុចនេះបើយើងនិយាយអំពីអយុត្តិធម៌ចំពោះគណៈបកប្រជាជនអយុត្តិធម៌ណាមន្ត្រីរាជការបុគ្គលិករដ្ឋរបស់សមាជិកសមាជិកាគណៈបកប្រជាជនធ្វើការមួយជីវិតមែនទេអត់មានតំណែងឯកឧត្តមអត់មានសក1សក2អត់បានផ្កាយមួយពាក់ផងហើយតស៊ូជាមួយគណៈបកនឹងខំប្រឹងទៅតាមជេរគេទៅទៀតខំប្រឹងការពារបករហូតដល់គេស្អប់មកភូមិរហូតដល់គេស្អប់ពេញ Facebook ទៅទៀតប៉ុន្តែអត់មានបានតំណែងស្អីទេបងប្អូនណារហូតប្រមាថមើលងាយបងប្អូនគណៈបកប្រជាជនកម្ពុជាដែលខិតខំតស៊ូប្រឹងប្រែងនឹងអត់ប្រយោជន៍ទៅមានប្រយោជន៍អ្នកខ្លះណាគ្រាន់តែជេរសំរងស៊ីទៅចោះចូលលុនសែនហ៊ុនសែនទិញហើយតែងតាំងតំណែងសិតតែពីព្រះមហាក្សត្រមកយើងគិតមើលមើលនេះសិតតែហ៊ុនសែនស្នើទៅព្រះមហាក្សត្រយកមកអញ្ចឹងអាក្រន់តែយើងមើលយុត្តិធម៌នៅក្នុងកន្លែងហ្នឹងណាមានន័យថាហ៊ុនសែនឲ្យតែអ្វីជាចំណេញទៅដល់គាត់គឺគាត់មិនខ្លាចធ្វើឡើយអឺសុកវិសាលចង់សួរលោកគ្រូថារាល់ថ្ងៃសម្ដេចគាត់គិតអីបាណូអបណូបហ្នឹងខ្ញុំមិនអាចឆ្លើយបានទេមានតែសម្ដេចទេដែលអាចឆ្លើយខ្លួនឯងបានប៉ុន្តែបើការយល់ឃើញរបស់ខ្ញុំសម្ដេចគាត់គិតរឿង3យ៉ាងគិតទី1គឺសុខភាពទ្រុឌទ្រោមតើអាចឆ្លងកាត់ឆ្នាំ2021ដែរឬអត់មែនទេគិតទី2ថាតើបើអត់ពីអញទៅអំណាចនឹងវាយ៉ាងម៉េចនៅក្នុងគណៈបកប្រជាជនក៏វាអត់មានអ្នកណាទៅស្មោះត្រង់ជាមួយហ៊ុនសែនដែរនៅក្នុងគណៈបកប្រជាជននឹងគេបាត់គេអ៊ឺអើដោយសារតែនែគេសុំសេចក្តីសុខនឹងវាអត់មានប្រយោជន៍អ្វីវាខាតប្រយោជន៍នៅពេលណាដែលប្រឆាំងជាមួយហ៊ុនសែនចឹងគេប្រើហ៊ុនសែនដើម្បីការពារទ្រព្យសម្បត្តិបុណ្យស័ក្តិរបស់គេទៅបើអត់ហ៊ុនសែនណាអត់មានដល់ណាខ្លាចប្រិយមិត្តរវាងអ្នកក្រនិងអ្នកមានណាអ្នកមានខ្លាចជាងអ្នកក្រមែនទេអ្នកមានខ្លាចជាងអ្នកក្រឆ្ងាយណាពួកដែលខ្លាចជាងគេណាគឺពួកអង្គញាមហាសទ្ធិអាដាមសេរីនឹងបើមានបញ្ហាព្រឹកអ្នកក្រទេដែលខំស្មៅនោះបាទអានឹងចំណុចទី2ចំណុចទី3គឺសម្ពាធអន្តរជាតិបើនិយាយថាហ៊ុនសែនកំពុងនឹងគិតហ្នឹងគឺ3នឹងឯងសម្ពាធទី1គឺគិតអំពីសុខភាពខ្លួនគាត់បាទទី2គិតអំពីនៃគណៈបកប្រជាជនថាវាហែកហួរគ្នាយ៉ាងណាទី3គិតអំពីនៃគណៈសម្ពាធអន្តរជាតិអញ្ចឹងអានឹងអ្វីដែលខ្ញុំមើលឃើញតែបើអ្វីដែលគាត់គិតខ្ញុំក៏អត់ដឹងដែរបាទអាហ្វាជីមីគួរតារាអន់ខ្លាំងណាស់បាទគួរអន់យ៉ាងម៉េចគួរពូកែយ៉ាងម៉េចឲ្យនិយមន័យមើលណាគួរអន់ខុសពីគួរពូកែយ៉ាងម៉េចឥឡូវខ្ញុំសួរវិញបើនិយាយបើថាដូចនេះខ្ញុំលើកឡើងអំពីអ្វីខ្ញុំតែងតែមានហេតុផលមកបញ្ជាក់ឧទាហរណ៍ថា
ហេតុអីបានទីហ៊ុនសែនច្រៀងបទរំបទទាយយំឆ្លងអានោះគឺមានហេតុផលខ្ញុំថាអ្នកអោយយបល់ទៅហ៊ុនសែនថាមិនបាច់ស្រែកមិនបាច់ទៅនិយាយអីច្រើនពេកទេបើកទ្វារបិទទ្វារអីនឹងធ្វើទៅអានឹងខ្ញុំមានហេតុផលរបស់ខ្ញុំខ្ញុំថាតើហ៊ុនសែនគិតអីអានឹងខ្ញុំមានហេតុផលរបស់ខ្ញុំអានេះសំសុផាណាអញ្ចឹងបើថាខ្ញុំខួរអន់នឹងតើដែលខួរអន់ហើយនឹងខួរខ្សោយនឹងវាយ៉ាងម៉េចបាទអត់សុនតារាជាជនជាតិខ្មែរតែខួរក្បាលបរទេសណាបើខ្ញុំខួរក្បាលបរទេសហ្នឹងខ្ញុំមិនទៅនិយាយពីខ្មែរកើតណាបើខ្ញុំខួរក្បាលបរទេសខ្ញុំខិតខំធ្វើកិច្ចការបើនៅប្រទេសបារាំងនេះខ្ញុំខិតខំធ្វើកិច្ចការបម្រើបារាំងទៅខ្ញុំមិនទៅខ្វល់អីជាមួយខ្មែរទៅឲ្យសុផាណាឯងបជាខ្ញុំនេះនេះបើសុផាណាឯងបជាខ្ញុំហ្នឹងវាតើតែខ្ញុំហ្នឹងទៅប៉ះប្រយោជន៍សុផាណាឯងនិងក្រុមសុផាណាឯងហើយខ្ញុំនិយាយនេះគឺខ្ញុំនិយាយដូចជាការពីប្រៃជ្រើការពីការលុបបੰងការពីលទ្ធិប្រជាធិបតេយ្យការពីសិទ្ធិសេរីភាពប្រជាជនដែលមានអ្នកទស្សនាទូរទស្សន៍សនតារាច្រើនជាងទូរទស្សន៍របស់គណៈបកប្រជាជន50ប៉ុស្តិ៍ដែលមិនជឿយើងដើរទៅមើលទៅកន្លែងណាក៏ដោយឲ្យតែមាន Facebook ឲ្យតែមានអ៊ីនធឺណិតគឺអ្នកណាដែលមិនស្គាល់សនតារាថាលើយើងដើរសួររមើលមកបើមិនជឿទេសាកទៅជនបទណាមួយទីបើក Facebook បើមានស្គាល់អាឆ្កែរត់ចោលស្រុកសនតារាទេមិននេះបើឃើញយើងពាក់អាវបលីនេះគេថាអូស្គាល់អានឹងអាក្រក់ណាស់អាក្បាក់លក់ក្បាលជាតិប៉ុន្តែបើថាយើងធម្មតាទេស្លៀកខោជើងខ្លីធម្មតាហ្នឹងនេះមានស្គាល់អាស្កាយរត់ចោលស្រុកសូនតារាទេស្រាប់តែមកសន្ទុះមកស្រាប់រត់បាស់ជើងចោលស្បែកជើងមិនចឹងប៉ះចំអ្នកគ្រប់គ្រងសូនតារាណាអ្នកគ្រប់គ្រងសូនតារាមិនមានច្រើនណាស់ហេតុអីបើថាជើងវាតតែសូនតារាហ្នឹងវាស្នេហាជាតិតតែសូនតារាហ្នឹងបញ្ចេញទស្សនៈដើម្បីឲ្យមានពន្លឺឲ្យបងប្អូនឃើញអំពីនរណាជាជនផ្ដាច់ការលោកជាតិវាតតែសូនតារាហ្នឹងវាប៉ះពាល់ជាមួយនឹងផលប្រយោជន៍ជនលុតជនលោកជាតិជនក្បត់ជាតិណាហើយវាមានតែក្រុមជនលោកជាតិហើយនឹងជនក្បត់ជាតិដែលវាខឹងសូនតារាអញ្ចឹងវាមានអីចម្លែកបាទបើសិនជាសូនតារាជាគូក្បាលបរទេសបងប្អូនគូក្បាលបរទេសដូចត្រាំយើងមានអេតជេគូក្បាលបរទេសដូចចិនគេគិតទៅពីបរទេសគូក្បាលបរទេសដូចជាយួនគេគាត់បរទេសហើយមិនមែននៅស្រុកខ្មែរគាត់គិតទៅប្រទេសរបស់គាត់តើគូក្បាលបរទេសដូចឧបមាដូចប្រទេសនៅប្រទេសជប៉ុននេះនឹងដោយសារតែអីយើងមិនដើរទៅខឹងត្រាំទេយើងអត់ដើរខឹងទេយើងមិនដើរទៅខឹងយួនមេរណោមយួនអត់ទេមិនចឹងគូក្បាលគេគិតទៅពីប្រទេសគេនឹងអានឹងគូក្បាលបរទេសហើយបើខ្ញុំមិនមិនឲ្យបងប្អូនខឹងខ្ញុំដោយសារតែខ្ញុំនឹងវាគិតអំពីខ្មែរការពារទឹកដីខ្មែរការពារប្រជាជនការពីសេរីភាពការពីសិទ្ធិរបស់ប្រជាជនតាមរយៈការតស៊ូមតិហើយការការពីរបស់ខ្ញុំនេះគឺវាប៉ះពាល់ដល់ប្រយោជន៍អ្នកបំភ្លេចបំផ្លាញហើយបើយើងមិនមែនជាអ្នកបំភ្លេចបំផ្លាញមានអីត្រូវឈឺចឹងបាទខ្ញុំច្រើនតែតបជាមួយបងប្អូនថាសូនតារាមែននេះធ្វើអញ្ចឹងគឺណែបំផ្លាញជាតិប្រមាថជាតិសាសខ្ញុំថាអត់ទេខ្ញុំនិយាយខាងដើមមិញហើយមែនប្រជាជនទូទាំងប្រទេសគ្រប់គ្រងណែវីដេអូរបស់សូនតារាសូនតារាណាប្រមាថមើងងាយតែអ្នកថានឹងម្នាក់ទេហើយប្រមាថមើងងាយតែអ្នកដែលលុបបាំងលុបសមុទ្រកាប់បំផ្លាញព្រៃឈើលុបពុះជាតិលក់រំលោភសិទ្ធិមនុស្សគំរាមកំហែងសម្លុតបើអ្នកឯងមិនមែនជាប្រភេទមនុស្សសាហាវយងក្នុងព្រៃផ្សៃទៅកាប់សម្លាប់ជាតិអានឹងកុំមកប៉ះសូនតារាទៅខ្ញុំមានថាស្អីតែបើប៉ះទៅខ្ញុំមិនថាទេបើប៉ះគឺអ្នកឯងជាប្រភេទមនុស្សបែបហ្នឹងហើយបាទរដ្ឋស្រីពៅនរិនលោកគ្រូបើសង្គ្រោះជាតិឈ្នះហើយតើយើងប្រជាជនសងបំណុលចិនជំនួសហ៊ុនសែនដែរឬទេមិនសងទេបំណុលណាដែលចិនឲ្យគណៈបកប្រជាជនខ្ចីនៅក្នុងអន្តរកាលរដ្ឋាភិបាលខុសច្បាប់និយាយច្បាស់ចឹងបាទអានេះជាការយល់ឃើញរបស់ខ្ញុំបាទខ្ញុំអត់ឆ្លើយជំនួសគណៈបកសង្គ្រោះជាតិទេ
អានឹងរឿងដោយឡែកទៀតនយោបាយអាចមានការប្រែប្រួល chat jin but I would like to see take challenges in debate with Bingtheng it will be great debate jin គាត់នៃម្យ៉ាងដែរណ៎នេះបាទគាត់ថាគាត់ចង់ឃើញសូនតារានឹងបាទឡើងតុកមូលជជែកជាមួយនឹងបិញថិញតាមការផ្សាយផ្ទាល់ក្តីតាមណាក្តីតាមមជ្ឈបាយណាក្តីប៉ុន្តែអ្វីដែលគាត់ចង់បានគឺគាត់ចង់ឲ្យខ្ញុំនឹងជជែកតតាំងឌីបេតហៅជជែកតតាំងវិញ្ញាណជាមួយបិញថិញខ្ញុំសូមឆ្លើយទៅវិញថាអញ្ចឹងខ្ញុំរៀនតាមប្រទេសវេនេស៊ុយអេឡាមានន័យថាមេវេនេស៊ុយអេឡាមេបកប្រឆាំងទាំងអស់បាញ់ឈ្មោះទៅលើតែជនផ្ដាច់ការឌូម៉ារ៉ូមួយគត់អត់កាត់នរណាក្រៅពីនឹងទេបាទនេះចម្លើយនេះបញ្ជាក់ឲ្យឃើញថាព្រួយរបស់ខ្ញុំបាញ់ទៅលើតែហ៊ុនសែនជនផ្ដាច់ការមួយគត់គឺខ្ញុំមិនរប៉ាត់រប៉ាយជាមួយនឹងក្រុមអត្រំត្រូវនឹងបិញថេញទេប៉ុន្តែបងប្អូនក៏អាចដាក់សំណួរសួរវិញថាអញ្ចឹងហេតុអីបានជាលោកគ្រូលើករឿងក្រុមអត្រំត្រូវនឹងបិញថេញមកនិយាយគឺខ្ញុំគ្រាន់តែចង់ចំអក់អានេះខ្ញុំមិនចង់ឈ្នះទេខ្ញុំគ្រាន់តែចង់ចំអក់ខ្ញុំគ្រាន់តែចង់ផ្ដាល់ឋានឲ្យខ្លះដើម្បីកុំឲ្យព្រុសខ្លាំងពេកដើម្បីកុំឲ្យឈួតខ្លាំងពេកខ្ញុំគ្រាន់តែទាញតពួកដាក់ហើយបើឲ្យខ្ញុំទៅជជែកតតាំងទៅចង់ឈ្នះបិញធេញនឹងគឺខ្ញុំអត់ទេឥឡូវខ្ញុំសួរយើងទៅវិញតើបើសិនជាខ្ញុំឈ្នះបិញធេញតើវាមានអីប្រែប្រួលអើឥឡូវខ្ញុំសួរមើលហើយបើបិញធិញឈ្នះខ្ញុំតើវាមានអីប្រែប្រួលបើខ្ញុំបើស្អែកបិញធិញគាត់ស្លាប់បាត់តើវាមានអីប្រែប្រួលបើស្អែកខ្ញុំស្លាប់បាត់តើវាមានអីប្រែប្រួលមែននេះវាទាល់តែឈ្នះហ៊ុនសែនណាសវណ្ណខុនបានវាមានការប្រែប្រួលវាទាល់តែឈ្នះជនផ្ដាច់ការបានវាអាចសង្គ្រោះជាតិយើងបានបើបងប្អូនទៅឈ្នះសំរងស៊ីក៏វាអត់សង្គ្រោះជាតិឯបានដែរព្រោះឥឡូវសំរងស៊ីវាមានអំណាចផងទៅដណ្ដើមអីពីគាត់បានទេបើបងប្អូនទៅឈ្នះកឹមសុខាក៏អត់ប្រយោជន៍ដែរឈ្នះកឹមសុខាក៏អត់ប្រយោជន៍ឈ្នះសំរងស៊ីក៏អត់ប្រយោជន៍ឈ្នះបិញធិញក៏អត់ប្រយោជន៍ឈ្នះសូនតារាក៏អត់ប្រយោជន៍មានតែរួមគ្នាទៅឈ្នះគណៈបកប្រជាជនទេអញ្ចឹងបិញធិញអត់មានអីត្រូវជជែកវែកញែកតតាំងទេយើងដាក់តពួកតែម្ដងទៅមេរោគគេមិនដែលតប៉ះទេបប៉ះទៅវាបែកហើយមនុស្សឈួតទេដែលប៉ះមេរោគឲ្យឆ្លងចូលខ្លួននោះគឺត្រូវធ្វើម៉េចចាក់ថ្នាំឬក៏ថានឹងពឹសវាយឲ្យងាប់បណ្ដោយទៅសូនតារានេះឃើញបិញធិញឃើញងកវាងឃើញក្រុមអត្រឹមត្រូវខ្ញុំយកថ្នាំទៅបាញ់ទៅឲ្យងាប់តាហើយខ្ញុំយកដបងទៅដាក់ទុកឬថាសូនតារាទៅជែកវែកញែកតតាំងខ្ញុំមានចង់ឈ្នះអីជាមួយបិញធិញហើយបិញធិញចង់ឈ្នះខ្ញុំឲ្យឈ្នះយកទៅហើយណាដូចខ្ញុំប្រាប់ធ្លាប់និយាយលេងម្ដងទៅចុះខ្ញុំគោរពសិទ្ធិមនុស្សគោរពជីវិតមនុស្សណាលើកមុនហ្នឹងខ្ញុំឃើញ The Cambodia Daily ហៅបិញធិញទៅជជែកជាមួយនឹងកឹមសុខហើយក៏មានប្រិយមិត្តជាច្រើនថាលោកគ្រូថ្ងៃណាមួយហ្នឹងឲ្យ The Cambodia Daily ហ្នឹងហៅលោកគ្រូទៅនិយាយជាមួយបិញធិញម្ដងមើលខ្ញុំថាបានប៉ុន្តែត្រូវមានលក្ខន្តិកៈពិនិត្យសុខភាពបេះដូងហើយត្រូវដាក់ថ្នាំតាមខ្លួនត្រូវមានផ្តិតនៃដៃចុះហត្ថលេខាពីវេជ្ជបណ្ឌិតឲ្យបានច្បាស់លាស់ពីព្រោះបើកាលណាជជែកជាមួយសូនបារាទៅកាំងបេះដូងស្លាប់គឺខ្ញុំគ្មានទោសអីទាំងអស់អានឹងខ្ញុំគ្រាន់បើសិនជាបិញធិញ
អត់ទៅពិនិត្យសុខភាពបេះដូងនិងសម្ពាធឈាមឲ្យបានត្រឹមត្រូវខ្ញុំសូមតារាដាច់ខាតមិនជជែកតតាំងដើម្បីសម្លាប់បិញធិញទាំងគាត់មិនទាន់ចង់ស្លាប់ចាយលុយ100,000 ដុល្លារដែលទើបតែបានពីហ៊ុនសែនឡើយគ្នាទើបតែបានលុយគ្នាទើបតែបានលុយ100,000អកខេកខាក់គិតថាយកប្រមាណពាក់កដាលទៅដាំសក់ឲ្យដុះដើម្បីប្រកួតសក់វែងជាមួយសូនតារាគិតថាយកប្រមាណហ្នឹងទៅនៅដើរលេងស្រុកខ្មែរចូលការ៉ាអូខេងប់វាងឲ្យបានបិញធិញផងហើយបើសូនតារាណាអត់មានទេគាត់បង្ខំខ្ញុំយ៉ាងណាក៏គាត់អាចបង្ខំខ្ញុំបានថាឯងគិតថាញាថាថាទៅប៉ុន្តែខ្ញុំមានគុណធម៌មួយខ្ញុំមិនសម្លាប់មនុស្សណាខ្ញុំមិនសម្លាប់មនុស្សដែលទើបតែបានលុយ100,000មិនទាន់បានចាយទេអានឹងទុកឲ្យគាត់ចាយសិនទៅណាខ្ញុំអត់មានចង់ឈ្នះឲ្យគាត់ទេបើគាត់ឈ្នះក៏ឈ្នះទៅចុះបើខ្ញុំនិយាយនេះខ្ញុំទាញតពួកឲ្យបាញ់ថ្នាំអង្គត្រីនទៅម្ដងទៅទាញបាញ់ឈូតចឹងជាមេរោគតាកុំតែចាញ់បោកគណៈបកប្រជាជនណាគណៈបកប្រជាជនគេទម្លាក់បិញធិញមកដើម្បីឲ្យយើងទៅឆ្លោះបែកម៉ាំហើយលើកប្រជាប្រិយភាពគណៈបកប្រជាជនតាមរយៈបិញធិញហ្នឹងវាវល់ទៅនឹងបិញធិញចាំបាច់តែខ្ញុំយកឈ្នះអីប្រជាជនគេមើលឃើញច្បាស់ហ្នឹងគេគប់ដុំថ្មគ្រប់តែគ្នាឯណាចាំបាច់ខ្ញុំគប់ទៅអីទៀតបើណាខ្ញុំគ្រាន់តែឲ្យទៅពិនិត្យសុខភាពនិងសម្ពាធឈាមពីព្រោះបើកាលណាណាជជែកជាមួយសូន្យតារាទៅបាត់បង់អាយុជីវិតមិនអាចជួនកាលមិនទាន់ធ្វើបណ្ដាំមរតកលុយលក់ក្បាលទៅពេក100,000ផងបាទ Rosanna Evolution កៅសុភ័ក្រណាណារដ្ឋចម្ប៉ាស៊ីហេប្រិយមិត្តថ្ងៃនេះដូចថេហ្មងបាទដូចមើលបាល់ទាត់ដែរអញ្ចឹងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះបាញ់ថ្នាំទៅផងទៅបាទរស្មីអាស្មីចំណាំមុខអ្នកណាទៅចំណាំមុខឲ្យបាត់ព្រោះនឹងក្បត់យើងបងប្អូនប្រជាជនរាប់លានអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិណាទៅក្បត់គណៈបកសង្គ្រោះជាតិអោនក្បាលបើបងប្អូនអាចស្ដោះទឹកមាត់បានឃើញស្ដោះទឹកមាត់ដាក់មកមិនត្រឹមតែជាឃើញផ្ទាល់ស្ដោះទឹកមាត់ទៀតបាទខេងមេងខនតើហ៊ុនសែនហ៊ានចរចាជាមួយអន្តរជាតិអត់លោកគ្រូហ៊ុនសែនកំពុងតែចរចាប៉ុន្តែហ៊ុនសែនត្រូវមានក្បាច់ចំណាប់ខ្មាំងដូចជាណែហ៊ុនសែនចាប់កឹមសខាធ្វើចំណាប់ខ្មាំងដូចជាហ៊ុនសែនបង្កើតច្បាប់ណែឲ្យ118អ្នកចូលវិញនឹងដើម្បីនឹងអូសទាញបំភាន់ភ្នែកក៏ជាចំណាប់ខ្មាំងដែរមានន័យថាបើសិនជាមនុស្ស118អ្នកហ្នឹងចូលចាប់ពី70អ្នក80អ្នកហ្នឹងទៅហ៊ុនសែនក៏យកអាហ្នឹងយកអាហ្នឹងទៅប្រាប់ EU យកអាហ្នឹងទៅប្រាប់សហគមន៍អន្តរជាតិថាឥឡូវប្រទេសកម្ពុជាហ្នឹងមនុស្សសុខចិត្តហើយហើយកម្មសខាក៏ដោះលែងដែរបង្កើតគណៈបកថ្មីទៅប្រជាជនបាក់ទឹកចិត្តរៀបចំការបោះឆ្នោតកម្ដរហ៊ុនសែនអស់មួយជីវិតហ៊ុនសែនមិនមែនអត់ចរចាទេហ៊ុនសែនក៏ពុំទៅចរចាមែនទេយើងឃើញទេនៅថ្ងៃនេះខ្ញុំនិយាយអំពីប្រធានបទហ៊ុនសែនចរចាតាគាត់បញ្ជូនប្រាក់សខុនគាត់ប្រាក់សខុនទៅប្រាប់អន្តរជាតិថាឲ្យបន្ទោសសាមញ្ញស៊ីហ្នឹងអាហ្នឹងគឺកំពុងតែចរចាគ្រាន់តែថាហ៊ុនសែនគាត់កំពុងតែចរចាផងគាត់កំពុងតែឆ្កឹះឆ្កៀលផងគាត់កំពុងតែទិញផងគាត់កំពុងតែវាយលុកផងបាទបាទសំសុផាណាកូនខ្មែរទើបយល់ប្រឆាំងធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនសោះមកដេចនាំឲ្យកូនខ្មែរលិចលង់ដោយសារលោកឯងបើប្រឆាំងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនវាអត់វានិយាយអត់ logic នឹងឯងបើអញ្ចឹងបានថាមនុស្សយើងកាលណាមកខួរក្បាលកថាវ
យើងមើលទៅឃើញថាលិមុខថាផ្កាបន្លាថាស្បែកតែពិតពាក្យខ្មែរមានយូរហើយអសុផាណាពាក្យហ្នឹងមិនមែនខ្ញុំបង្កើតឬក៏វាកើតត្រឹមសុផាណាឯងមើលមិនឃើញទេពាក្យហ្នឹងវាមានតាំងបរមបុរាណមានតាំងពីកំណត់កំណើតមនុស្សនោះមនុស្សវាមានមនុស្សខ្លះល្ងងមនុស្សខ្លះឆ្លាតមនុស្សខ្លះអីចឹងទៅមនុស្សខ្លះមិនល្ងងប៉ុន្តែស្ដាប់គេចឹងទៅក៏យល់សែបគប់បណ្ឌិតអីចឹងទៅខួរក្បាលកថាដែលគេហៅថាលិមុខថាផ្កាបន្លាថាស្បែកហ្នឹងគឺដូចសុផាណាឯងថាអញ្ចឹងបាទអាហ្នឹងយើងមើលលក្ខណៈជាក់ស្ដែងដល់ខ្លួនឯងមើលទៅបាទតើបើគណៈបកសង្គ្រោះជាតិដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឯងឈ្គួតទេអីអានេះដែលណាបើដើម្បីយើងមិនមើល105,007នាក់ហ្នឹងឆ្លោយដល់ខ្លួនឯងទេណាខ្ញុំមិនបាច់ទៅឆ្លោយទេព្រោះអានឹងបើយើងយល់ថាថាអាចនឹងវាគឺជាផ្កាកុលាបហើយហើយយើងមកប្រកែកទេខ្ញុំអត់ចង់ចាញ់ឈ្នះជាមួយសភាណាឯងទេប៉ុន្តែខ្ញុំដាក់សំណួរសួរទៅវិញយើងសួរមើលបាទនេះតើបើគណៈបកសង្គ្រោះជាតិ5,007កអីដែលហ៊ុនសែនប្លន់យកទៅហ្នឹងណាដែលគាត់ខិតខំប្រឹងប្រែងធ្វើការជាមួយប្រជាជនតម្រាំតែប្រជាជនបោះឆ្នោតឲ្យនេះគាត់មានប្រាក់ខែឲ្យហ៊ុនសែនប្លន់តបាត់គាត់អត់ទៅយកប្រាក់ខែនឹងផងគាត់អត់ទៅចុះចូលតាមហ៊ុនសែនផងអញ្ចឹងតើគាត់មានប្រយោជន៍ផ្ទាល់ខ្លួនកន្លែងណាមកអានេះសំណួរទី1ទី2តំណាងរាស55រូបតើមានប្រមាណរូបយល់ថា2-3នាក់ទៅចុះម្នាក់ពីរនាក់ហើយចុះសុខចិត្តបាត់បង់ប្រាក់ខែខ្លួនជិត$3,000អានេះយើងសួរតើយ៉ាងម៉េចឥឡូវយើងមើលគណៈបកសង្គ្រោះជាតិសកម្មជនសោនារានេះបងប្អូនថាខ្លះគេថាអាចកែរត់ចោលស្រុកខ្លះថាឯងនៅធ្វើគ្រូធ្វើនាយកសាលាសុខសុខទៅរត់ចោលស្រុកទៅធ្វើកើបអាចគូគេអាហ្នឹងគូសរសើរខ្ញុំវិញមិនមែនជាប្រយោជន៍ផ្ទាល់ខ្លួនទេសោនារាសុខចិត្តរត់ចោលស្រុកសោនារាសុខចិត្តចោលឆ្អឹងស្រុកគេសោនារាសុខចិត្តទៅកើបអាចគូសោនារាសុខចិត្តទៅកើបអាចសេះសោនារាសុខចិត្តទៅកើបសម្រាមវាមានប្រយោជន៍ផ្ទាល់ខ្លួននេះណាបងបើយើងគ្រាន់តែមើលអាចំណុចដែលបងប្អូនយើងថាហ្នឹងណាខ្ញុំមានប្រយោជន៍អីវាមិនដែលពីណាធ្វើនយោបាយគេចាប់ដាក់គុកមានប្រយោជន៍ដូចមានសវណ្ណរា11អ្នកទៅម្លែងថាមែនទេបើសិនជាការធ្វើនយោបាយទៅគេប្លន់យកកៅអីយើងអស់គេទៅចាប់យើងដាក់គុកគេទៅរំលាយគណៈបកយើងថាជាការគិតពីប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងចុះគណៈបកប្រជាជនគេគិតពីអីវិញនិយាយគិតពីអីវិញអានឹងឆ្លោយដល់ខ្លួនឯងទៅបាទខ្ញុំហីថាមិនថាទៅបើសិននិយាយគួរក្បាលកថាទៅហើយអានឹងខ្ញុំមិនអាចទៅវិញញ៉ៃបានទេសុភិរិទ្ធចុះពូពេជ្រលក់ក្បាលឲ្យគេរយៈពេលប៉ុន្មានឆ្នាំពូពេជ្រមួយណាហៀគុណខ្មែរកុំខោកឈឺឈឺពេកលោកគ្រូនិយាយសច្ចធម៌បាទនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធទ្រង់សម្ដែងថាគ្មានអវ័យឈ្នះពីពិតទេមានន័យថាអ្វីអ្វីទាំងអស់មិនឈ្នះសច្ចធម៌ទេទោះអ្នកឯងយល់ថាម៉េចយល់ទៅប៉ុន្តែសច្ចធម៌គឺគ្មានអ្នកណាអាចយកឈ្នះឧទាហរណ៍គេនិយាយថាកើតចាស់ឈឺស្លាប់យើងយល់ថាម៉េចក៏បានយើងប្រឆាំងយើងឯកភាពក៏បានមិនឯកភាពក៏បានប៉ុន្តែវាស្លាប់មែនដូចបងប្អូនអបាញ់មិញម្នាក់មិញជួយផ្លេចអត់ហើយប៉ុន្តែនៅគណៈបកប្រឆាំងប្រឆាំងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនអាគ្នាជាប់គុកអាគ្នារត់ចោលស្រុកអាកៅអីតំណាងរាសអាកៅអីក្រុមរក្សាគុំសង្កាត់ហ្នឹងគ្នាមិនទៅបយោអាហ្នឹងផងគ្នាសុខចិត្តអត់គ្នាសុខចិត្តទទួលរងការកម្រាមកំហែងហ៊ុនសែនបញ្ជូនឆ្លោបដេញតាមដានគ្នាសុខចិត្តពួនប្រជុំគ្នាសុខចិត្តទៅហូបនំបញ្ចុកណាទៅជុំគ្នាក៏ហ៊ុនសែនទៅដេញចាប់ដល់កន្លែងនំបញ្ចុកនឹងទៀតអាហ្នឹងយើងមានអីប្រយោជន៍ផ្ទាល់ខ្លួនអីទៅឲ្យធ្វើអញ្ចឹងប្រយោជន៍ផ្ទាល់ខ្លួនឈ្គួតសុតបាទអាហ្នឹងឯងគេហៅថាលិមុកថាផ្កាបន្លាថាស្បៃបាទហៀងគួងដើម្បីកែខ្លួនឯងយន្តវឌ្ឍនៈឆ្ងល់អ្នកគ្រប់គ្រងកម្មសខាខ្លះថាសអអានឹងក្រុមត្រឹមត្រូវកុំឆ្ងល់ស្ដាប់សូនារាឲ្យមកឆ្ងល់ទៀតអានឹងតាមពិតប្រហែលជាគាត់មិញគាត់មិនឆ្ងល់ទេជាគេហៅថាជាមតិបែបឆ្ងល់មានពេលខ្លះសំនួរនៃចម្លើយបែបសំនួរការបញ្ចេញមតិបែបឆ្ងល់ឆ្ងល់ថាហេតុអីបាទនឹងវាអញ្ចឹងតាមពិតមិនមែនសួរទេគាត់
ក៏ជាមតិរបស់គាត់ទេមាតុភូមិខ្មែរអង្គរបើសិនសម្ដេចហ៊ុនសែនគាត់ធ្វើដោយប្រទេសភូមាដែលរបបកុម្មុយនីសដឹកនាំដោយអូវែងណាស់បាទសុំសរសេរខ្លីៗព្រោះប្រិយមិត្តយើងច្រើនហើយខ្ញុំត្រូវការការអានយុគនេះលោកគ្រូនិយាយបានល្អណាស់សម្បូរមាកបាទជម្រាបសួរប្រិយមិត្តឥឡូវនេះដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមសំនួរចុងក្រោយឲ្យបញ្ចប់តែម្ដងបាទសំនួរចុងក្រោយបាទអខេមបូឌីអង្គរណាមស្រីលក្ខកូនខ្មែរលោកគ្រូគិតដូចខ្ញុំដែរឬទេខ្ញុំគិតថាពលរដ្ឋក្រោកបាទក្រោកឈរប្រិយមិត្តធម្មតាពាក្យលិមុខថាផ្កាបន្លាថាស្បៃនឹងមិនមែនបង្កើតឡើងដោយសោតារាទេវាគឺជាពាក្យកើតយូរហើយមានន័យថាវាតើតមានមនុស្សខ្លះនឹងវាឃើញលិមុខឃើញអាចថាជាផ្កាកុលាបឃើញបន្លាថាស្បៃអានឹងបានជាពាក្យនឹងកើតនឹងមកអញ្ចឹងបើសិនជាយើងមើលឃើញការលះបង់បថុយគ្រោះថ្នាក់ការស្លាប់របស់កែមលីការរត់ចោលស្រុកការនៃបាត់បង់ប្រាក់ខែមន្ត្រីទូនីតិតំណែងថាជាប្រយោជន៍ផ្ទាល់ខ្លួនអានឹងវាចូលទៅក្នុងទ្រឹស្ដីនឹងហើយចិនឌីរីមហ៊ុនសែន will die by heart attack before I scrap him បាទយើងចាំមើល2021តើផុតឬទេស៊ីតាឈួនបាទបិញធិញកំពុងកើតទុកមិនសុខចិត្តអំពីបាទបិញធិញតើបិញធិញគាត់សរសើរខ្ញុំរឿងមួយគាត់ថាមនុស្សភ្លុកទឹកភ្លុកដីមកមើលសូនតារាងថាអើត្រូវកន្លែងហ្នឹងធីអ្នកដើរចេញពីសង្គ្រោះជាតិគឺអន់ការពិតសំនឹងប្រមាថជេរមែនបាទពួកគេក្បត់យើងប្រិយមិត្តមែនទេឧទាហរណ៍ថាក្តីប្រពន្ធស្រឡាញ់គ្នាគេខំបោះឆ្នោតគេខំទុកចិត្តហើយបែរទៅក្បត់ជាមួយជនផ្ដាច់ការយើងជេរត្រូវហើយអំប្រិយមិត្តបាទឥឡូវនេះដោយសារតែអស់សំណួរហើយបង5បាទបង5ថ្ងៃនឹងមានឆ្កែ CPP អត់ទេបងប្អូន CPP គាត់មិនឆ្កែបាទចុងក្រោយវាសនាហ៊ុនសែនយ៉ាងណាបាទថ្មិញក៏បាក់សក់ក៏ស្កូវធ្វើមិនដាច់ឆ្លងទៅផុត2023អញ្ចឹងដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ទៅត្រឹមនឹងចុះហើយក៏អស់សំណួរដែរហើយអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តព្រីជំិតយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសុខសាន្ត